អរគុណព្រះបងដែលថ្វាយនឹងវាយស្រ័យថាអាមែនអេមែនដោយចិត្តរីករាយហាឡេលូយ៉ាក្នុងព្រះគម្ពីរបានចែងថាចូលថ្វាយនឹងវាយដោយចិត្តរីករាយមិនមែនកិច្ចពីនឹងវាយណាហាឡេលូយ៉ាល្ងាចនេះជាល្ងាចដែលល្អអេមែនមកអ្នកដែលជឿថាល្ងាចនេះជាល្ងាចដែលល្អអស្ចារ្យអេមែនព្រះអង្គទ្រង់មានអ្វីដែលអស្ចារ្យមានព្រះបន្ទូលដែលឆ្ងាញ់ឆ្ងាញ់អេមែនដើម្បីផ្ដល់ជួយដល់ព្រលឹងវិញ្ញាណមកយើងឲ្យបានរីកចម្រើនឡើងហើយស្គាល់បំណងផាតរេចព្រះជាម្ចាស់ស្គាល់ព្រះអង្គកាន់តែច្បាស់ថែមទៀតអេមែនហាឡេលូយ៉ាមុនពេលខ្ញុំចាប់ផ្ដើមមានរឿងមួយបាទខ្ញុំតែងតែព្យាយាមកោះកកាយរំលងអំពីរឿងមួយដែលជួយដល់លោកអ្នកបងប្អូនដើម្បីមុនពេលយើងចាប់ផ្ដើមមានរឿងកំ pl ែងដូចជារឿងកំ pl ែងខ្លីមួយដែលនិយាយពីបរិសម្នាក់ដែលជាគ្រឹះបោសាត់បាទរឿងខ្ញុំសិតតែជាគ្រឹះបោសាត់ទេបាទមិនមែនរឿងអីផ្សេងផ្សេងទេបាទជារឿងគ្រឹះបោសាត់ពិតមិនពិតមិនដឹងទេបាទតែជារឿងគ្រឹះបោសាត់មានបរិសម្នាក់ជាគ្រឹះបោសាត់គាត់ជាអ្នកដែលស្រឡាញ់សត្វសេះគាត់ចូលចិត្តចិញ្ចឹមសេះបាទចិញ្ចឹមសេះដើម្បីធ្វើមសោបាយបាទប្រើសត្វសេះដើម្បីបាទអូសរទេះដើម្បីជីកធ្វើដំណើរទៅពីកន្លែងមួយទៅកន្លែងមួយអញ្ចឹងគាត់ចិញ្ចឹមសត្វសេះហើយគាត់ក៏បានបណ្ដោះបដាលបង្រៀនបង្វឹកប្រហាត់សត្វនោះឲ្យចេះស្ដាប់ប្រកបគាត់ដោយការគាត់ប្រើតែសំឡេងគាត់អត់ប្រើខ្សែយើងឃើញភាគច្រើនគេបោសេះគេប្រើអីគេប្រើខ្សែណាបង្ហៀដើម្បីញាក់បាទបជាឆ្វេងស្ដាំអីចឹងតែគាត់នេះពិសេសគឺគាត់ប្រវឹកត្រេនសត្វសេះគាត់គាត់តែស្ដាប់សំឡេងគាត់គឺអាចនិយាយគ្នាបានអាចស្ដាប់គ្នាបានអញ្ចឹងគាត់ប្រើតែពាក្យពីរទេដើម្បីបជាដើម្បីប្រើសត្វសេះរបស់គាត់នៅគាត់ប្រវឹកវិតូចមករហូតដល់សេះនឹងស្ទាត់ហើយស្គាល់សំឡេងរបស់គាត់ហើយអាចប្រើប្រាស់បានអញ្ចឹងសំឡេងទីមួយដែលគាត់ប្រើគឺពាក្យថា Hallelujah សូមនិយាយថា Hallelujah បាទអញ្ចឹងពាក្យហ្នឹងគឺពាក្យគឺបរិស័ទពាក្យល្អសរសើរព្រះអង្គរហូតបាទ Hallelujah បាទពាក្យទី2គឺពាក្យថា Amen សូមនិយាយថា Amen តែពាក្យ2ហ្នឹងឯងគាត់អាចប្រើសត្វសេះរបស់គាត់បានអញ្ចឹងថ្ងៃមួយគាត់បាទគាត់បបាទដោយក្តីសប្បាយរីករាយបាទដូចសពមួយដងអញ្ចឹងគាត់ស្រែកថា Hallelujah អញ្ចឹងសេះគាត់ទៅទៅ Hallelujah Hallelujah អញ្ចឹងកាន់តែញាប់កាន់តែលឿនណាលឿននោះនៅតំបន់គាត់ជាតំបន់ភ្នំមានដីឡើងចុះអញ្ចឹងណាមានចម្រេលមានចម្រាក់មានគេជ្រោះអីផ្សេងផ្សេងអញ្ចឹងទៅអញ្ចឹងធ្វើដំណើរសប្បាយយូរយូរទៅសេះគាត់កាន់តែលឿនឡើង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 រហូតដល់គាត់ភ័យគាត់ភ័យអីមិនចេះស្រ័យអាមែនអាមែនអញ្ចឹងសេះក៏វាកាន់តែលឿនទៅវាអត់ឮវាអត់ឮអាមែនអាមែនអូចិត្តដល់ផ្លូវកាន់តែចុះទៅអីអញ្ចឹងបើដល់មុតមុខមាត់ជ្រោះនេះគឺក៏ធ្លាក់ទៅទាំងពីរមកសេះគាត់នៅតែបន្តលឿនទៅទៀតអញ្ចឹងគាត់ភ័យគាត់ម្លឹងថ្មីគាត់អធិដ្ឋានអូព្រះអង្គសូមជួយដល់ខ្ញុំនៅពេលនេះគឺខ្ញុំនឹងមិនរស់ទេហើយនឹងមានបញ្ហាខ្ញុំអរព្រគុណព្រះអង្គសូមជួយដល់ខ្ញុំអធិដ្ឋានឲ្យសេះរបស់ខ្ញុំជប់ក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនគាត់ស្រែកខ្លាំងអញ្ចឹងសេះគាត់ស្ដាប់បានវិញអាមែនជប់ចិត្តដល់ហើយបាទអញ្ចឹងគាត់នឹកឃើញអូអាមែនជប់មែនអរព្រគុណព្រះអង្គហាឡេលូយ៉ាយ៉ាងសេះក៏លឺហាឡេលូយ៉ាវឹងមួយទៀតធ្លាក់ប្រោយបាទចុងក្រោយអញ្ចឹងរឿងហ្នឹងក៏ចប់ត្រឹមហ្នឹងឯងអេមែនអញ្ចឹងពាក្យពីរនេះបាទអាចជួយយើងតែរឿងនេះមិនមែនជារឿងប៉ិនទេណាបាទអញ្ចឹងគាត់តែនិយាយរឿងអញ្ចឹងនៅថ្ងៃនេះយើងនឹងបន្តនៅមេរៀនជាខ្សែរបស់យើងត
ែលោកអ្នកបងធ្លាប់បានសិក្សានិយាយអំពីគេនិយាយពីគេក្រឹតវិន័យទាំង10សូមនិយាយថាក្រឹតវិន័យទាំង10ទៅតាមពិតពាក្យថាក្រឹតវិន័យនេះនេះជាពាក្យខ្សត់មកវិពាក្យក្រឹតបូកនឹងវិន័យអញ្ចឹងជាវិន័យជាច្បាប់ដែលមកពីព្រះមហាក្សត្រមិនអញ្ចឹងទេមកពីព្រះដែលលើអស់ទាំងព្រះមកពីស្ដេចដែលលើអស់ស្ដេចគឺព្រះជាម្ចាស់ដែលប្រទានឲ្យជនជាតិអ៊ីស្រាអែលដែលព្រះអង្គបានត្រាស់ហៅលោកម៉ូសេឡើងទៅលើភ្នំស៊ីណាយចំណាយពេល40យប់40ថ្ងៃដើម្បីស្ដាប់ព្រះបន្ទូលព្រះអង្គមានព្រះបន្ទូលតែមានកិច្ចការអីខ្លះដែលលោកត្រូវកត់ត្រាទុកដែលលោកត្រូវចងចាំហើយយកទៅបង្រៀនទៅប្រាប់ដល់ជនជាតិអ៊ីស្រាអែលព្រោះពេលនោះគេទើបតែបានឆ្លងផុតពីសមុទ្រក្រហមឆ្លងផុតពីសក្តីស្លាប់ឥឡូវមកដល់វាលរហោស្ថានព្រះអង្គបានធ្វើកិច្ចការអស្ចារ្យជាច្រើនហើយជីវិតរបស់ជនជាតិអ៊ីស្រាអែលក៏ចាប់ផ្ដើមរស់នៅបែបមួយថ្មីដែលខុសពីមុនចឹងដូច្នេះវាមានភាពរញ៉េរញ៉ៃបន្តិចមានភាពគេហៅថាអត់ល្អអត់ដំណើរការទៅតាមសណ្ដាប់ធ្នាប់ចឹងដូច្នេះព្រះជាម្ចាស់ក៏បានត្រាស់ហៅលោកម៉ូសេឡើងទៅលើភ្នំស៊ីណាយណាឡើងទៅព្រះអង្គបានប្រទាននៅក្រឹតវិន័យយ៉ាងក្រឹតវិន័យនេះព្រះគម្ពីរបានចែងថាមានច្រើនបើយើងសិក្សាទៅមិនថា10ហ្នឹងទេបើយើងសិក្សាឲ្យអស់នៅក្នុងគម្ពីររបស់លោកម៉ូសេបញ្ចកានគម្ពីរវិន័យកានប្រវត្តិសាស្ត្រហ្នឹងគឺមានរហូតទៅដល់613ចំពោះកណ្ដោះសម្រាប់ជនជាតិអ៊ីស្រាអែលដែលម្នាក់ត្រូវតែទន្ទឹងហើយប្រណិប័តតាមអញ្ចឹងបានព្រះយេស៊ូវគ្រីស្ទថាអស់អ្នកដែលមានបន្ទុកធ្ងន់អើយជួលមករកខ្ញុំធ្ងន់ណាស់ពុទ្ធ613នេះមានការលំបាកអញ្ចឹងមករកខ្ញុំសម្រួលឲ្យនោះខ្លីអាចខ្លីសល់ប្រហែលនៅក្នុងម៉ាថាយជំពូកទីប្រហែលជំពូកទី22ខ្ញុំសូមអានបន្តិចបាទអានបន្តិចហើយយើងនឹងចូលតទៅមកខ្ញុំគាត់តែនៅក្នុងជំពូកទីម៉ាថាយជំពូកទី22ខទី37ដល់38បានចែកថាព្រះយេស៊ូវមានព្រះបន្ទូលថាត្រូវស្រឡាញ់ព្រះអម្ចាស់ជាព្រះរបស់អ្នកឲ្យអស់ពីចិត្តអស់ពីគំនិតអស់ពីប្រាជ្ញាស្មារតីនិងអស់ពីស្មារតីនិងអស់ពីប្រាជ្ញាហើយនេះគឺជាបទបញ្ជាទី1ដែលសំខាន់ជាងគេរីឯបទបញ្ជាទី2ដែលសំខាន់ដូចគ្នាគឺត្រូវស្រឡាញ់បងប្អូនអ្នកទៀតឲ្យបានដូចស្រឡាញ់ខ្លួនឯងអេមែនចាំព្រះអង្គបានសរុបអំពីក្រឹតវិន័យអញ្ចឹងនៅថ្ងៃនេះយើងផ្ដោតទៅលើការសិក្សាអំពីយើងប្រើពាក្យក្រឹតវិន័យតាមពិតមិនពាក្យដែលចំយើងប្រើថាបទបញ្ជាបទបញ្ជាយើងមើលនៅក្នុងអត្ថបទគម្ពីរ1ដែលខ្ញុំហាត់អីបើខ្ញុំនិយាយថាបទបញ្ជានៅក្នុងអត្ថបទគម្ពីរទុតិយកថាចំពុកទី5ខទី31បានចែងថាចំណែកឯអ្នកវិញចូលនៅទីនេះជាមួយយើងគឺព្រះអង្គត្រាស់ហៅឡើងលើភ្នំហើយឥឡូវបានមកដល់ហើយព្រះអង្គមានព្រះបន្ទូលថាចំណែកឯអ្នកវិញចូលនៅទីនេះជាមួយយើងហើយយើងនឹងប្រាប់អំពីប័ណ្ណបញ្ជាសូមនិយាយថាប័ណ្ណបញ្ជាច្បាប់និងវិន័យទាំងប៉ុន្មានប៉ុណ្ណឹងសិនដែលអ្នកត្រូវយកទៅបង្រៀនពួកគេដើម្បីឲ្យគេប្រណិប័តតាមនៅក្នុងស្រុកដែលយើងនឹងប្រកល់ឲ្យពួកគេអេមែនអញ្ចឹង613ដែលជាក្រឹតវិន័យទាំងមូលតែម្ដងមាន3ក្រុម3ផ្នែកធំធំគឺមានប័ណ្ណបញ្ជាសូមនិយាយថាប័ណ្ណបញ្ជាមានច្បាប់និងមានវិន័យចឹងគេប្រើប្រាស់ចឹងនៅក្នុងនេះយើងសិក្សាមេរៀនជាខ្សែគឺសិក្សាអំពីប័ណ្ណបញ្ជា
ាំង10ប្រការដែលព្រះអង្គមានព្រះបន្ទូលជាបទបញ្ជាឯច្បាប់ផ្សេងផ្សេងគឺសម្រាប់យកទៅប្រើប្រាស់ក្នុងការរស់នៅប្រស័យតាក់ទងរបស់ជនជាតិអ៊ីស្រាអែលហើយនឹងវិន័យគឺអ្នកណាដែលធ្វើខុសតើត្រូវវិន័យយ៉ាងម៉េចត្រូវគប់ដុំថ្មត្រូវសម្លាប់ឬក៏ត្រូវដាក់ទោសយ៉ាងម៉េចគឺគេមានវិន័យតាមបែបបទរបស់គេដែលយើងអាននៅក្នុងលេវីវិន័យសម្រាប់ក្រុមផ្សេងផ្សេងអញ្ចឹងដូច្នេះមាន3ក្រុមនឹងធំធំអញ្ចឹងថ្ងៃនេះយើងបន្តទៅទៀតខ្ញុំគាត់បន្ថែមឲ្យបានច្បាស់បន្តទៅទៀតនៅក្នុងបទបញ្ជាទី4ដែលខ្ញុំចង់រំលឹកតិចបទបញ្ជាទី1ទី1អីគេតោះរំលឹកឡើងវិញសង្ស័យតែភ្លេចដល់លេខ4ហើយគឺដឹងតែភ្លេចលេខ1ឯងគោលការណ៍បាទសិក្សាដល់4ចំណុចគឺអាចចំណុចទី1ប្រហែលជាព្រាលៗហើយបាត់ហើយអញ្ចឹងទី1អីគេតោះយើងអានអស់គ្នា1 2 3មិនត្រូវគោរពព្រះណាផ្សេងក្រៅពីយើងឡើយអេមែន No other God ទី2តោះបទបញ្ជាទី2មិនត្រូវឆ្លាក់រូបអ្វីឬយកវត្ថុដែលជាតំណាងអ្វីមួយនៅលើមេឃនៅលើផែនដីឬនៅក្នុងទឹកក្រោមដីធ្វើជាព្រះឡើយអេមែនបទបញ្ជាទី2តោះ1 2 3អទី3បាទសព្ទាមុនមិនត្រូវយកព្រះនាមរបស់ព្រះរបស់អ្នកទៅប្រើអីគេឥតបានការនោះឡើយដោយលោកគ្រូបានបរិយាយសព្ទាមុនជាគ្រូបោសាត់យើងប្រើឈ្មោះជាគ្រូបោសាត់ជាអ្នកជឿព្រះយេស៊ូវអញ្ចឹងយើងពេលខ្លះយើងប្រព្រឹត្តខុសអញ្ចឹងយើងនាំឲ្យខូចប្រអបតោសដល់ព្រះនាមរបស់ព្រះអង្គអីមែនឥឡូវថ្ងៃនេះដល់ចំណុចទី4តោះរួមចាត់អធិដ្ឋានជាមួយខ្ញុំបន្តិចមុនពេលចាប់ផ្ដើមព្រះបិតាគុណអព្រះគុណទ្រង់ព្រះអង្គឯនៅល្ងាចនេះជាល្ងាចដែលល្អអស្ចារ្យព្រះអង្គជាល្ងាចព្រះអង្គដែលព្រះអង្គបានប្រទានពរដល់ថ្ងៃដែលសាវករបស់ព្រះអង្គដែលក្រុមជំនុំរបស់ព្រះអង្គបានញែកជីវិតសុទ្ធហើយជួបជុំគ្នាសិក្សាព្រះបន្ទូលនិងថ្វាយបង្គំព្រះអង្គម្ចាស់នៅល្ងាចនេះព្រះអង្គគុណអព្រះគុណទ្រង់ហើយគុណសូមអធិដ្ឋានព្រះអង្គឲ្យទូលថ្វាយពេលវេលាដែលយើងនឹងសិក្សាព្រះគម្ពីរជាមួយគ្នានៅល្ងាចនេះថ្វាយទៅដល់ព្រះអង្គដែលនៅក្នុងព្រះនាមនៃព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនសូមអន្តះដៃអរគុណព្រះអង្គទាំងអស់គ្នាហាឡេលូយ៉ាតោះយើងចូលដល់បទបញ្ជាទី4ទាំងអស់គ្នាតោះខ្ញុំរាប់1ដល់3 1 2 3ម្ដងទៀត1 2 3ចូលរំលឹកថ្ងៃសបាតហើយញែកថ្ងៃនោះជាថ្ងៃដ៏វិសុទ្ធអេមែនជាបទបញ្ជាទី4ដែលព្រះអង្គបានប្រកបបញ្ជាដើម្បីឲ្យជនជាតិអ៊ីស្រាអែលរៀនរស់នៅឲ្យមានរបៀបរៀបរយឲ្យមានច្បាប់ទលាប់ពីមុនមកមានភាពអនាធិបតេយ្យរស់នៅអត់មានសេរីភាពទេរស់នៅអត់មានសិទ្ធិទេរស់នៅឲ្យមានការសម្រេចចិត្តទេអញ្ចឹងមករស់នៅក្នុងវាលហោស្ថានគឺរញ៉េរញ៉ៃអញ្ចឹងព្រះអង្គរៀបចំឲ្យគេមានសណ្ដាប់ធ្នាប់ឡើងវិញអេមែនហើយគោលការណ៍នេះគឺជាគោលការណ៍ដែលយើងរាប់ថាសំខាន់ហេតុអីសំខាន់ពីព្រោះមានផលប៉ះពាល់ទៅដល់ជីវិតជនជាតិអ៊ីស្រាអែលនៅសម័យនោះហើយបើយើងធៀបសម័យឥឡូវយើងហៅថាជាគោលការណ៍ម្ដងពីមុនយើងប្រើថាច្បាប់ឬក៏បទបញ្ជាផ្សេងៗប៉ុន្តែឥឡូវយើងហៅថាជាគោលការណ៍ដើម្បីយើងអនុវត្តយើងរៀនរស់នៅក្នុងជីវិតជាគឺបរិស័ទឲ្យវាមានការរីកចម្រើនឡើងឲ្យវាមានផលប្រយោជន៍អេមែនដើម្បីទាញយកប្រពោទាញយកផលដែលបានមកពីការគោរពប្រណិប័តព្រះបន្ទូលព្រះអង្គអេមែនអេមែនអញ្ចឹងឥឡូវយើងមើលនៅក្នុងបទបញ្ជាទី4នេះតើមានន័យថាម៉េចជួនកាលអ្នកខ្លះគាត់ឆ្ងល់ដែរឆ្ងល់ពាក្យដែរថ្មីដែរអញ្ចឹងសបាត់ពាក្យហ្នឹងសបាត់មានន័យថ្ងៃសម្បត្តិដែរថ្ងៃទ្រព្យមានទ្រព្យសម្បត្តិដែរ
អាចហៅចឹងដែរប៉ុន្តែអត់ត្រូវទេបាទថ្ងៃសប្បាតចឹងជាពាក្យថ្មីហើយអ្នកខ្លះទៀតគាត់ហៅអេកៃឡូសដៀងថ្ងៃសិលអីចឹងថ្ងៃអពោសុទ្ធសិលអីចឹងវាយើងហៅសដៀងគ្នាបានប៉ុន្តែអត្តន័យពិតប្រាកដប្រហែលជាអត់ដូចគ្នាទេមិនចឹងទេអត់ដូចគ្នាទេនៅក្នុងភាសាហេប្រឺយើងមើលបន្តិចយើងរៀនបន្តិចទៅគេសរសេរថាយ៉ាងម៉េចអត់ចេះអានទេអានតាមអង់គ្លេសវិញណា Shabbat Shabbat សូមនិយាយថា Shabbat បាទអង់គ្លេស Sabbath ណាណាអញ្ចឹងគឺអត់មានបកទៅណាទេបាទគឺសរសេរដដែលខ្មែរយើងគឺ Sabbath បាទថ្ងៃ Sabbath គឺមានន័យថាសម្រាកសូមនិយាយថាសម្រាកហើយថ្វាយបង្គំបាទមិនខណ្ឌសម្រាកទៅទេណាបាទបូកជាមួយនឹងការថ្វាយបង្គំទៀតពីព្រោះឲ្យវាមានន័យគ្រប់គ្រាន់ថាតើយើងធ្វើអីយើងសម្រាកនឹងគ្រឿងដេកហូបមែនទេលក់ដេកធម្មតាទេអត់ទេគឺយើងមានការប្រកបគ្នាអីមែនបើនិយាយទៅគឺប័ណ្ណបញ្ជាទាំង10នេះយើងសិក្សាពីប័ណ្ណបញ្ជាទី1ទី2ទី3រហូតដល់ទី4ហើយយើងនឹងបន្តទៅទៀតទី5ទី6ទី7ទី8ទី9ដល់ទី10តែម្ដងបទគម្ពីរនេះគឺអត្តន័យរួមគឺព្រះជាម្ចាស់បានប្រទានមកឲ្យជនជាតិអ៊ីស្រាអែលក៏ដូចជាប្រទានមកឲ្យយើងរាល់គ្នាដែលយើងយកមកអនុវត្តរស់នៅដល់សប្ដាហ៍ថ្ងៃនេះគឺដើម្បីជួយទី1ផលប្រយោជន៍ទី1ដើម្បីរឹតចំណងសូមនិយាយថារឹតចំណងទំនាក់ទំនងរវាងព្រះជាម្ចាស់ហើយនឹងអ្នកដទៃទៀតអេមែនទី2ដើម្បីការពារទំនាក់ទំនងដែរជាមួយព្រះជាម្ចាស់ហើយនឹងអ្នកដទៃទៀតអញ្ចឹងដូច្នេះគឺសរុបមកដូចព្រះយេស៊ូវបានសង្ខេបតែពីរឃ្លាទេក្របនឹងទី1ឯគេស្រឡាញ់ព្រះជាម្ចាស់ឲ្យឯគេឲ្យអស់ពីចិត្តអស់ពីគំនិតអស់ពីស្មារតីអស់ពីប្រាជ្ញាហើយត្រូវស្រឡាញ់អ្នកដទៃផ្សេងទៀតឲ្យដូចជាស្រឡាញ់ខ្លួនខ្លួនឯងសរុបទាំង10តែម្ដងព្រោះព្រះអង្គជាព្រះព្រះអង្គសង្ខេបឲ្យងាយយល់តែម្ដងអេមែនអញ្ចឹងគឺសម្បត្តិមានន័យថាសម្រាកសម្រាកមានន័យថាឈប់មិនអញ្ចឹងឯងឈប់ឬក៏ផ្អាកឬក៏ថយបន្តិចយ៉ាងនេះយើងធ្វើដំណើរយូរយូរទៅយើងនឿយហត់យើងយ៉ាងម៉េចយើងឈប់យើងសម្រាកហ្នឹងមិនសម្រាកប្រុងអាហ្នឹងផ្សេងគ្នាតែនេះយើងតែនេះបង្ហាញអំពីការឈប់ការផ្អាកនៅការត្រឹងការនៅស្ងៀមសិនតែនេះយើងមិនបន្តដំណើរទៅមុខទៀតទេនេះជាអត្តន័យចុះឥឡូវយើងមើលទៅនៅក្នុងអត្ថបទគម្ពីរតោះទាំងអស់គ្នានៅក្នុងនិខមណ្ឌងចំពុកទី20ខទី8ដល់ខទី11តោះយើងមើលទាំងអស់គ្នាបានចែងថាចូលរំលឹកថ្ងៃសបាតហើយញែកថ្ងៃនោះជាថ្ងៃដ៏វិសុទ្ធអ្នកមានពេល6ថ្ងៃសម្រាប់បំពេញការងារទាំងប្រមាណដែលអ្នកធ្វើត្រូវហ៎លោកអ្នកបងប្អូនដូចយើងសប្ដងៃអញ្ចឹងបាទពីមុនយូរឆ្នាំហើយមកដល់នេះដដែលដល់នេះអញ្ចឹងតទៅទៀតតែថ្ងៃទី7ជាថ្ងៃសបាតរបស់ព្រះអម្ចាស់ជាព្រះនៃអ្នកដូច្នេះនៅថ្ងៃនោះទាំងអ្នកទាំងកូនប្រុសកូនស្រីរបស់អ្នកទាំងអ្នកបម្រើប្រុសស្រីទាំងសត្វពាហនៈនិងជនបរទេសដែលរស់នៅជាមួយអ្នកមិនត្រូវធ្វើការឡើយអេមែនអញ្ចឹងទាំងអស់គ្នាអត់មានលើកលែងណាគេទេសូម្បីតែឆ្កែឆ្មាគោក្របីដំរីសេះក៏ទៅតែសម្រាកដែរគោលការណ៍នេះយើងលើពីមុនមកយើងអាចបានសិក្សាទេយើងមានការគោរពមានការប្រណិប័តខ្លះៗតាមប្រពៃណីប្រទេសជាតិផ្សេងៗប៉ុន្តែយើងអត់ដឹងថាប្រភពឬក៏ដើមកំណត់មកពីណាយើងថាយើងធ្វើស្រែកាលនៅស្រុកខ្ញុំខែភាសាយើងធ្វើស្រែភាគច្រើនបាន6 7ថ្ងៃភ្ជួរគោជាប់គ្នាអញ្ចឹងត្រូវឈប់មួយថ្ងៃ
ហើយខ្ញុំសួរគាត់គាត់អត់ដឹងបកស្រាយថាម៉េចសួរតាមម៉េចឈប់អញ្ចឹងតើវាអស់កម្លាំងអញ្ចឹងយើងឈប់យើងក៏ហត់វាក៏ហត់ដែរឥឡូវឈប់មួយថ្ងៃទៅនឹងកុំឲ្យវាបាក់វិញអញ្ចឹងឈប់មួយថ្ងៃខានមួយថ្ងៃស្អីឡើងយើងប្រើទៅវាមានកម្លាំងយើងបន្តដំណើរទាំងយើងទាំងសัตว์យើងអាចធ្វើការបានតទៀតគាត់និយាយតែប៉ុណ្្នឹងឯងអត់ដឹងថាគោលការណ៍នឹងមកវិញណានេះប៉ុន្តែត្រូវតែសម្រាប់ផ្សេងផ្សេងដល់ហ្នឹងអញ្ចឹងគឺនេះជាអ្វីដែលអត្ថបទគម្ពីរបានចែងជាបទបញ្ជាដែលព្រះអង្គមានព្រះបន្ទូលថាគ្រប់គ្នាសូមនិយាយថាគ្រប់គ្នាអត់លើកលែងទេតាពីតូចដល់ធំអីមែនបាទអ្នកខ្លះថាអូនៅតូចពេកគាត់អត់យល់អត់ដឹងអីប៉ុន្តែយើងត្រូវបង្រៀនត្រូវអនុវត្តត្រូវធ្វើតាមនៅខបន្ទាប់បានចែងតទៅទៀតនៅក្នុងអត្ថបទគម្ពីរបន្ទាប់នៅក្នុងនិខេមណាំងជំពូកទី16តោះយើងមើលតទៀតជំពូកទី16ដល់នៅបាទ16តោះនិខេមណាំងជំពូកទី16ខទី22ដល់ខទី25បានចែងថាម៉េចនៅថ្ងៃទី6ពួកគេរើសអាហារ2ដងជាង2ដងច្រើនជាងគឺកូនល្អីក្នុងម្នាក់គឺពីរកូនល្អីក្នុងម្នាក់មេដឹកនាំទាំងអស់របស់សហគមន៍មករាយការជម្រាបប្រាប់លោកម៉ូសេតទៅទៀតលោកប្រាប់ពួកគេថាព្រះអម្ចាស់បានបញ្ជាមកដូច្នេះមែនណាគេឆ្ងល់ចង្ការគេអត់ទាន់យល់ស្អែកជាថ្ងៃសបាតជាថ្ងៃដ៏វិសុទ្ធដែលត្រូវញែកថ្វាយព្រះអម្ចាស់ចូលចំអិនអ្វីដែលត្រូវដែលអ្នករាល់គ្នាត្រូវចំអិនចូលស្ងោអ្វីដែលអ្នករាល់គ្នាត្រូវស្ងោហើយទុកអាហារដែលលើសហ្នឹងត្រៀមទុកសម្រាប់ថ្ងៃស្អែកព្រោះថ្ងៃស្អែកយើងនឹងសម្រាកយើងអត់ធ្វើម្ហូបទេយើងអត់ទៅរើសនំម៉ាណាទេអញ្ចឹងយើងហូបអ្វីដែលយើងមានដោយសារព្រះអង្គមានព្រះបន្ទូលណាយើងសម្រាកមានន័យថាគេឈប់គេអត់ធ្វើសកម្មភាពប្រកបរបររស់ស៊ីណាសម្បីតែការចំអិនអាហារក៏គេធ្វើម្ហូបទុកដែរអាមែននៅផ្ទះរបស់ខ្ញុំភាគច្រើនថ្ងៃអាទិត្យអត់សូវធ្វើម្ហូបហ្មងទេយើងធ្វើថ្ងៃសៅរ៍ទៅក៏ហើយហេតុអីទី1យើងបានសម្រាកផងទី2យើងមិនសូវគិតខ្វល់ខ្វាយបងប្អូនម៉ែអ្នកដែលពិបាកក្នុងការសម្រេចចិត្តធ្វើម្ហូបអីមួយអូជួងការប្តីប្រពន្ធទៅការថ្មីឆ្លោះគ្នាដោយសាររឿងហ្នឹងអាមែនអ្នករៀបការហើយបាត់យល់គាត់តែរឿងថាធ្វើម្ហូបអីហ្នឹងឯងគិតអត់ឯងគិតទៅគិតមកស្ងោពងទាស្រួលអញ្ចឹងធ្វើម្ហូបទុកហើយដឹងទេដឹងថាថ្ងៃអាទិត្យយើងមកចូលរួមថ្វាយបង្គំយ៉ាងអសប្បាយរីករាយយើងមិនត្រូវឆ្លោះគ្នាពីរឿងការស៊ីចុកហ្នឹងទេបាទវិបត្តិចៃណាកុំឆ្លោះគ្នាតែពីរឿងស៊ីផឹកហ្នឹងអីបាទអញ្ចឹងទៅសរសើរដំណើរព្រះអង្គគ្រប់ពេលវេលាយើងធ្វើម្ហូបទុកហើយដូចក្នុងវត្តកពីបានចៃណាអ្វីដែលយើងប្រងព្រេព្រះអង្គក៏មានព្រះបន្ទូលថាមុនពេលដែលយើងសម្រាកព្រះអង្គបញ្ជាគឺឲ្យយើងមាន plan សូមនិយាយថា plan កម្រងការភាសាខ្មែរអញ្ចឹងឲ្យរៀនកម្រងទុកហើយមិនសម្មាកនឹកឃើញសម្មាកសម្មាកហ្មងពេលណាអត់អីអត់ខ្ញុំមិនដឹងពេលណាធ្វើអីលើការងារពេលណាមិនធ្វើទៅហីទៅនឹងខុសហើយបាទត្រូវមានការកម្រងទុកជាមុនអេមែនអេមែនតទៅទៀតដល់ខទី1វិញដល់ខទី20ដូច្នេះពួកគេទុកអាហាររហូតដល់ព្រឹកស្អែកតាមបង្គាប់របស់លោកម៉ូសេអាហារទាំងនោះពុំស្អុយរលួយឬក៏មានដង្កូវឡើយសម័យមុនអត់មាន refrigerator ទេអត់មានមានទូទឹកកកទេណាអត់មាន oven អត់មានម៉ាស៊ីនកម្ដៅអីទេប៉ុន្តែដោយប្រគុណរបស់ព្រះជាម្ចាស់ប្រងការពារអាហារសូមនិយាយថាការពារអាហារការពារមុខរបរការពារសម្ភារៈរបស់យើងអាមែន
នៅតែអាចប្រើបាននៅសម័យនោះបើសម័យឥឡូវអត់សូវជឿប្រមាណទេប៉ុន្តែសម័យមុនអត់មានមេនៅវារហោស្ថានអត់មានអគិសនីទេចឹងអាហាររបស់គេគឺពឹងអាំងលើប្រគុណព្រះអង្គហើយបើខូចស្អុយរលួយអត់មួយថ្ងៃនឹងតែថ្ងៃស្អែកទៀតបានហូបបានប៉ុន្តែព្រះអង្គរក្សាអាហារគេកុំឲ្យស្អុយរលួយដោយសារប្រគុណរបស់ព្រះជាម្ចាស់អេមែនអេមែនតោះទៀតលោកមិនសូវមានប្រសាសន៍ថាថ្ងៃនេះចូលបរិភពអាហារទាំងនេះចុះត្បិតថ្ងៃនេះជាថ្ងៃសម្បត្តិនៅសម្បត្តិទៀតហើយសម្រាប់គោរពព្រះអង្គម្ចាស់ដូចខ្ញុំនិយាយមិញសម្រាប់ឲ្យថ្វាយបងបង្គំគោរពព្រះអង្គម្ចាស់ថ្ងៃនេះអ្នករាល់គ្នាអីគេពុំឃើញមានអ្វីនៅខាងក្រៅទេអញ្ចឹងជាធម្មតាព្រះអង្គបានប្រទាននំម៉ាណាដែលមានន័យថានំស្អីគេនេះនំស្អីគេអត់មានន័យអីផ្សេងទេអ្នកខ្លះថានំឋានសួគ៌យើងចេះតែបកស្រាយទៅប៉ុន្តែន័យពិតប្រាកដនំស្អីគេពួកគេអត់ស្គាល់ធ្លាក់មកនំស្អីគេហូបទៅរសបានអញ្ចឹងព្រះអង្គប្រទានក៏នំម៉ាណាគឺនំស្អីគេអញ្ចឹងគេរើសរាល់ថ្ងៃពីថ្ងៃណាថ្ងៃទី1ដល់ថ្ងៃទី6អញ្ចឹងថ្ងៃទី7នេះគេអត់រើសទេប៉ុន្តែគេរើសទុកពីល្អីណាជាធម្មតាបើគេរើសលើសបីល្អីវាវិបានចែងថាអាលើសហ្នឹងគឺស្អុយលួយដែរណាចេះលើសពីអ្វីដែលព្រះអង្គប្រកបវិជ្ជាចង់ឲ្យគេរៀនស្ដាប់បង្គាប់ចង់ឲ្យគេរៀនចោះចូលទុកចិត្តដល់ព្រះជាម្ចាស់អ្វីដែលព្រះអង្គប្រកបកុំឲ្យធ្វើខ្វះហើយក៏កុំឲ្យធ្វើលើសនេះជាអ្វីដែលព្រះអង្គចង់ឲ្យគេដើរតាមរៀនរស់នៅតាមប្រកបរបស់ព្រះជាម្ចាស់តោះឥឡូវយើងមើលដល់សំណួរមួយនេះជាគោលការណ៍នៅក្នុងថ្ងៃសបាតយើងសិក្សាចូលទៅក្នុងបន្តិចតើព្រះគម្ពីរបានបង្រៀនអីអំពីយើងតាក់ទងទៅនឹងបទបញ្ជាទី4នេះតើយើងអាចរៀនអនុវត្តរៀនរស់នៅខ្ញុំចាំបញ្ជាក់បន្តិចមុនចូលទៅដល់ចំណុចសំខាន់គឺជួនកាលបងប្អូនអាចច្រឡំដែរបើយើងគិតថ្ងៃសបាតគឺមានពីរប្រភេទបើយើងសិក្សាទៅជាថ្ងៃសបាតរបស់ជនជាតិយូដាមួយប្រភេទបាទទលំទលាយធំតាមបែបផែនមកគេមកពីដើមហ្មងជនជាតិអ៊ីស្រាអែលអាហ្នឹងគឺហៅថាជូវីសសបាតសបាតទេចឹងថ្ងៃសបាតរបស់ជនជាតិយូដាជនជាតិអ៊ីស្រាអែលដល់សប្តាហ៍ថ្ងៃហ្នឹងគេនៅធ្វើរបស់គេគេនៅវប្បធម៌របស់គេប៉ុន្តែមួយទៀតថ្ងៃសបាតសម្រាប់គ្រិស្តបរិស័ទខ្ញុំនិយាយថាថ្ងៃសបាតសម្រាប់គ្រិស្តបរិស័ទជាអ្នកដែលជឿព្រះយេស៊ូវអេមែនមិនមែនជាអ្នកកាន់តាមសាសនាតាមវប្បធម៌ជនជាតិយូដាទេប៉ុន្តែជាអ្នកដែលជឿព្រះយេស៊ូវគឺមានថ្ងៃសបាតដែលស្របអ្វីតាមអ្វីដែលព្រះគម្ពីរបានចែងអ្វីដែលព្រះយេស៊ូវសុគ្រីបានណែនាំអញ្ចឹងបើយើងសិក្សានៅក្នុងប្រវត្តិសាស្ត្រគឺបរិស័ទដើមដំបូងណានៅសតវត្សទី1មករហូតមកណាបន្ទាប់ពីព្រះអង្គយើងទៅនគរឋានសួគ៌ក្រុមជំនុំដើមដំបូងគេជួបជុំគ្នាបែបផែនស្តៀងដដែលរបស់ជនជាតិយូដាវាពូននៅក្នុងទឹកក្រុងយេរូសាឡិមតែបន្ទាប់មកមានអ្នកជឿសាសន៍ដតីកើតឡើងក្រុមជំនុំនៅទីក្រុងផ្សេងផ្សេងដែលលោកពូលដែលលោកសាវកផ្សេងផ្សេងដែលបានផ្សាយមកឡើយបង្កើតក្រុមជំនុំមានសាសន៍ដតីកើតឡើងចឹងដូច្នេះក្រុមជំនុំក៏ចាប់ដើមវិវត្តរីកចម្រើនឡើងរហូតសាយភាយពីអាស៊ីបើយើងអាស៊ីមីណឺហ្នឹងរហូតទៅដល់បែកអឺរ៉ុបផ្សេងផ្សេងហើយពេលនោះរហូតមកដល់សម័យចក្រភពរ៉ូម៉ាំងចឹងមានការប្រែប្រួលច្រើនហើយកន្លែងអស់នេះប្រវត្តិសាស្ត្រអស់នេះគឺតែងតែគឺបរិស័ទភាគច្រើនជជែកគ្នាពីរឿងហ្នឹងបាទអត់ជជែកពីរឿងបង្កើតសិស្សផ្សាយដល់ល្អនេះជជែកតែពីរឿងថាថ្ងៃសបាត់ថ្ងៃណាហើយធ្វើអីខ្លះហើយយកថ្ងៃសៅរ៍ឬក៏ថ្ងៃអាទិត្យតាមពិតនៅក្នុងជាតិអ៊ីស្រាអែលគេរាប់ថ្ងៃសៅរ៍ដែលថ្ងៃចុងក្រោយនេះថ្ងៃសបាតហ្នឹងគឺរាប់ពីល្ងាចថ្ងៃលិចថ្ងៃសុករាប់ពីថ្ងៃលិចថ្ងៃសុកមកម៉េះហើយឆ្លងថ្ងៃមិនមែនម៉ោង12ត្រៀតទេគឺម៉ោងអាងាចម៉ោង6ងាចជាតិអ៊ីស្រាអែលណាវ
វប្បធម៌ដើមគេគឺនៅថ្ងៃសុកពេលល្ងាចហ្នឹងដែលថ្ងៃលិចមើលកយ៉ៅដៃអត់ឃើញហ្នឹងមើលអត់ឃើញគឺមានន័យថាដល់ថ្ងៃថ្មីហើយអញ្ចឹងរាប់ពីថ្ងៃសុកពេលល្ងាចដល់ថ្ងៃសៅពេលល្ងាចគឺចប់ហើយថ្ងៃសបាត់ថ្ងៃសៅអញ្ចឹងចាប់ពីម៉ោង7ល្ងាចរហូតទៅរាប់ថ្ងៃអាទិត្យហើយអញ្ចឹងចូលបោកចូលបល់គ្នាចូលឡើងអ្នកខ្លះថាថ្ងៃសៅថ្ងៃអាទិត្យអត់អីទេរមាំងគេសម្រេចយកថ្ងៃអាទិត្យដល់នេះដោយសារគឺបោះសាត់គេរាប់ដល់ថ្ងៃសបាត់នឹងផងហើយក៏គេបោកបន្ថែមពាក្យមួយទៀតថាជាថ្ងៃនៃព្រះអង្គម្ចាស់ The Lord's Day ហេតុអីព្រះអង្គម្ចាស់គឺសំដៅទៅលើព្រះយេស៊ូវដែលគេឃើញថាព្រះអង្គមានបជនរស់ឡើងវិញនៅថ្ងៃណាថ្ងៃអាទិត្យដល់នេះអញ្ចឹងព្រះអង្គមានបជនរស់ឡើងវិញអញ្ចឹងសំខាន់តទៅនឹងព្រះយេស៊ូវគ្រីស្ទអេមែនសម្ព័ន្ធមេត្រីថ្មីគឺព្រះយេស៊ូវគ្រីស្ទអញ្ចឹងថ្ងៃអាទិត្យហើយមួយទៀតព្រះវិញ្ញាណដ៏វិសុទ្ធក៏បានចាក់បងហូវសន្តិទៅលើក្រមសាវកក៏នៅថ្ងៃទឹកដែរអញ្ចឹងគេរាប់ទាំងពីរនេះថ្ងៃសបាត់ឈប់សម្រាកហើយនឹងថ្ងៃនៃព្រះអង្គម្ចាស់អញ្ចឹងថ្ងៃសៅរ៍ថ្ងៃអាទិត្យវានៅប្រតិកគ្នាកន្លែងហ្នឹងអញ្ចឹងមិនបញ្ហាទេកុំឆ្លោះគ្នាអីអញ្ចឹងជួបជុំពេលណាថ្វាយបង្គំសំខាន់សម្រាកហើយនឹងថ្វាយបង្គំទៅដល់ព្រះជាម្ចាស់អេមែនជាទីគោបាតៃរបស់ព្រះអង្គនេះខ្ញុំចង់និយាយពីប្រវត្តិសាស្ត្របន្តិចតើយើងតទៅមុខទៀតតោះសំណួរសួរថាហេតុអីបានជាយើងត្រូវការសម្រាកសួរត្រឡប់មកវិញខ្លួនឯងសូមនិយាយដល់អ្នកគ្នាថាហេតុអីបានខ្ញុំត្រូវការសម្រាកងាយស្រួលឆ្លើយណាឥឡូវខ្ញុំសួរថាម៉ាអ្នកចង់សម្រាកសម្រាកក្នុងសេចក្តីសុខសាន្តចង់អត់ល្បីណាស់ពេញនិយមណាស់ឥឡូវនេះតែបើកព្រលឹមឡើងបើក Facebook មកគឺសម្រាប់ក្នុងសក្តិសុខសាណហើយបាទដំណឹងអត់ល្អគឺ rest in peace rest in peace RIP ហ្នឹងអើយខ្ញុំភ័យថាបើកមើលឃើញ profile បងប្អូនយើងហ្នឹងគាត់ដាក់ blank មក rest in peace ហ្នឹងខ្ញុំភ័យហ្មងត្រូវគាត់ជាមាននរណាម្នាក់ហើយក្នុងគ្រួសារគាត់ឬក៏មិត្តភ័ក្ដិគាត់អីចឹងទៅណាហ្នឹងហើយដោយសារគេពេញនិយមអាហ្នឹងប៉ុន្តែមិនសូវចូលចិត្តប្រហែលទេខ្ញុំបាទចឹងសម្រាប់ក្នុងសក្តិសុខសានប៉ុន្តែអត់ទេព្រះអង្គឲ្យយើងសម្រាប់នៅក្នុងព្រះគុណនៃព្រះអង្គម្ចាស់អីមែនអញ្ចឹងឲ្យយើងសម្រាប់ជាអត្តន័យអញ្ចឹងយើងពិតជាត្រូវការសម្រាប់ភាចានបងប្អូនស្រួលឆ្លើយទេថាហេតុអីបានយើងត្រូវការសម្រាប់ព្រោះខ្ញុំអស់កម្លាំងអាមែនខ្ញុំហត់ព្រះអង្គបានជ្រាបអំពីជីវិតរបស់យើងអំពីជីវិតរបស់ជនជាតិអ៊ីស្រាអែលតាំងពីដើមមកមែនហ៎បានមិនទៅឥឡូវហ្នឹងទេទំដឹងឥឡូវពលរដ្ឋជាតិអ៊ីស្រាអែលបានឆ្លងកាត់ជីវិតជាទាសភាពជាយូរឆ្នាំជីវិតជាទាសករជាយូរឆ្នាំដែលអត់មានពេលសម្រាកទេសូមនិយាយថាអត់មានពេលសម្រាកទេធ្វើតាំងពីធ្វើការចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យពេញម៉ោងហ្មងណា7លើ24ហ្មង24លើ7ហ្មងមួយថ្ងៃ24ម៉ោងហើយមួយអាទិត្យ7ថ្ងៃមួយខែ30ថ្ងៃ31ថ្ងៃគឺពេញអត់មានថ្ងៃសម្រាកទេប៉ុន្តែនៅពេលដែលជនជាតិអ៊ីស្រាអែលធ្វើដំណើរមកដល់វាលហោសាននៅដល់ភ្នំស៊ីណាយព្រះអង្គចាប់ផ្ដើមប្រទានបង្ហាញអំពីមហាតីរបស់ព្រះអង្គបង្ហាញអំពីប្រគុណរបស់ព្រះអង្គថាណែមហាតីរបស់ខ្ញុំបានគិតដល់អ្នករាល់គ្នាខ្ញុំបានឃើញថាអ្នករាល់គ្នាเหนื่อยហត់យូរហើយលំបាកយូរហើយឥឡូវនេះសូមសម្រាកសូមនិយាយថាសូមសម្រាកប៉ណ្ណឹងបានហើយអាចបើឈប់បានឈប់ទៅកូនសូមនិយាយថាបើឈប់បានខ្ញុំត្រូវតែឈប់ខ្លះហើយសម្រាប់គ្រប់កិច្ចការទាំងអស់នៅក្នុងជីវិតរបស់យើងព្រះអង្គមានព្រះបន្ទូលអំពីថ្ងៃសម្រាកនៅជនជាតិអ៊ីស្រាអែលគឺបង្ហាញអំពីនិមិត្តសញ្ញានៃសេរីភាពសូមនិយាយថាសេរីភាពសេចក្តីសង្ឃឹម
និងការរីកចម្រើនឡើងកើតចេញពីការសម្រាករបស់យើងអេមែនចាំបង្ហាញអំពីការសម្រាកមួយអាទិត្យមួយថ្ងៃព្រះអង្គមានព្រះបន្ទូលប្រកបវិជ្ជាថាមួយអាទិត្យមួយថ្ងៃពួកពីមុនអ្នកមិនដែលបានសម្រាកទេឥឡូវជឿព្រះអង្គហើយខ្លាចជាគ្រឹះបោះសັດហើយយល់អំពីគោលការណ៍នៃការសម្រាកពីមុនយើងអត់មានសេចក្តីសង្ឃឹមយើងអត់មានព្រះជាម្ចាស់យើងខំប្រឹងដោយកម្លាំងខ្លួនឯងយើងរស់នៅក្រោមការគាបសង្កត់អំណាចនៃអំពើបាបផ្សេងៗអត់មានសេចក្តីសង្ឃឹមយើងចេះតែធ្វើទៅពីមួយថ្ងៃណារហបានមួយថ្ងៃអីគេប្រគ្រប់មួយថ្ងៃរហបានមួយថ្ងៃប្រគ្រប់មួយថ្ងៃជួនកាលខ្វះទៀតអាហ្នឹងហើយគេហៅថាការរស់នៅក្នុងក្រោមទេសភាពនៃអំពើបាបផ្សេងៗនៃការគាបសង្កត់នៃភាពក្រីក្រឥឡូវយើងមកដល់ទឹកដីសន្យាមកដល់ព្រះជាម្ចាស់ចូលក្នុងព្រះរាជរបស់ព្រះអង្គបងពរៀនឲ្យយើងចេះសម្រាកអេមែនសម្រាកឲ្យទុកចិត្តទៅដល់ព្រះជាម្ចាស់តោះចម្លើយទី1គោលការណ៍ទី1ហេតុអីបើយើងត្រូវសម្រាកព្រះអង្គមានព្រះបន្ទូលទី1តោះគោលការណ៍ទី1ហេតុដែលខ្ញុំត្រូវសម្រាកគឺដើម្បីផ្ដល់ឱកាសឲ្យព្រះជាម្ចាស់ធ្វើការយ៉ាងអស្ចារ្យនៅក្នុងជីវិតរបស់យើងអេមែនសូមអន្តះដៃអរគុណព្រះអង្គជួនកាលយើងមមាញឹកប្រជាជនអ៊ីស្រាអែលគេមមាញឹកគេមានទម្លាប់គេហៅថាទម្លាប់ចាស់ណាយូរឆ្នាំហើយមិនទាន់កែបានភ្លាមភ្លាមទេអញ្ចឹងព្រះអង្គប្រទានក្រឹត្យវិន័យមកគេនៅខុសគេនៅអត់សម្រាកគេប្រឹងធ្វើការគេភ័យគេព្រួយគេត្រូវតែនឿយហត់ត្រូវតែខំប្រឹងធ្វើការដូចជាយើងធ្លាប់ឆ្លងកាត់នេះតែជាតិរបស់យើង3ឆ្នាំ8ខែ20ថ្ងៃមិបាកហើយភាកច្រើនចាស់ចាស់មកដល់សម័យឥឡូវអ្នកខ្លះមានភាកច្រើនឪពុកម្ដាយខ្ញុំយាយតាខ្ញុំយើងហៅថាជួបគេហៅអ្នកខ្លះគេជំងឺបាក់ស្បាតណាបាទអញ្ចឹងដូច្នេះគាត់មានការភ័យព្រួយមានការពិបាកចិត្តមានត្រូវតែខំប្រឹងរហូតនោះអត់មានថ្ងៃសម្រាកទេព្រោះគាត់ខ្លាចអត់គាត់ខ្លាចក្រគាត់ខ្លាចគាត់និយាយទៅដោយសេចក្តីភ័យខ្លាចធ្វើឲ្យគាត់អត់បានសម្រាកហើយឆ្លងមកដល់យើងក៏អត់សម្រាកដូចគ្នាអ្នកខ្លះថាអូលោកគ្រូខ្ញុំមានអត់សូវមានពេលទេធ្វើការរាប់ពេលស្លាប់អត់ឃើញមានន័យថាធ្វើការរហូតរាប់ពេលស្លាប់អត់បានទេបាទអាហ្នឹងគេគាត់និយាយលេងប៉ុន្តែមានន័យថារាប់ពេលសម្រាករាប់ពេលផ្ដាល់ផ្ទាល់ខ្លួនអត់ទាន់ឃើញដោយសារយើងភ័យខ្លាចពេកដោយសារយើងយកអត់ទុកចិត្តទៅដល់ព្រះជាម្ចាស់អត់ទុកចិត្តទៅលើការងារអត់ទុកចិត្តទៅលើអ្វីដែលយើងមានអេមែនអញ្ចឹងគឺបើយើងចេះសម្រាកនោះអនុញ្ញាតគឺបង្ហាញថាខ្ញុំទុកចិត្តព្រះអង្គសូមព្រះអង្គធ្វើការអស្ចារ្យតើណាហើយគំរូនេះគឺយើងឧទាហរណ៍ទៅលើការដែលយើងថ្វាយដង្វាយមួយភាគ10អញ្ចឹងតើណាដង្វាយមួយ10គឺជាគោលការណ៍នៃការដែលយើងបង្ហាញអំពីការសម្រាករបស់យើងការរៀនទុកចិត្តទៅដល់ព្រះជាម្ចាស់មានន័យថាយើងមាន 100% យើងថ្វាយព្រះអង្គ 10% នៅសល់ប៉ុន្មានសល់ 90% ទៀតមានន័យថាច្រើនជាងមុនហើយតិចជាងមុនច្រើនជាងមុនហើយតិចជាងមុនបើយើងដក 10% យើងមើលផ្ទាល់ភ្នែករបស់យើងយ៉ាងម៉េចតិចជាងមុនណ៎នេះមានតែ90ទេហេតុអីបើយើងជ្រើសរើសធ្វើបែបនេះព្រះអង្គមានព្រះបន្ទូលថាម៉េចយើងញែកយើងថ្វាយហើយព្រះអង្គមានព្រះបន្ទូលថាព្រះអង្គនឹងធ្វើការអស្ចារ្យនេះកន្លែងនេះហើយគឺ 90% ហ្នឹងគឺធ្វើការអស្ចារ្យមានន័យថាយើងសម្រាកព្រះអង្គខ្ញុំអត់ប្រឹង 100% ទេខ្ញុំដក 10% ចឹងមួយអាទិត្យណា7ថ្ងៃខ្ញុំសុំដកមួយថ្ងៃថ្វាយព្រះអង្គម្ចាស់ខ្ញុំបិទហាងមួយថ្ងៃថ្វាយព្រះអង្គម្ចាស់ខ្ញុំសម្រាកពីការងារមួយថ្ងៃថ្វាយដល់ព្រះអង្គម្ចាស់តើណាមិនគាត់តែសម្រាកធម្មតាទេសម្រាកដើរលេងទេប្រហែលយើងសម្រាកដល់យើងគោរពថ្វាយបង្គំព្រះជាម្ចាស់
ផ្សះផ្សាទំនាក់ទំនងរបស់យើងជាមួយព្រះអង្គដល់ណាអញ្ចឹងឥឡូវយើងមើលនៅក្នុងគោលការណ៍ទី2តោះចូលដល់ចំណុចទី2ទៅហ្មងគោលការណ៍ទី2ហេតុដែលយើងត្រូវសម្រាកគឺដើម្បីផ្ដល់ឲ្យខ្លួនយើងមានឱកាសសម្រាកនិងមានភាពស្រស់ស្រាយឡើងវិញបងប្អូនមកអ្នកត្រូវការចំណុចនេះសំលឹកដៃឡើងទាំងអស់គ្នាខ្ញុំលោកអ្នកបងប្អូនគឺត្រូវការដើម្បីឲ្យខ្លួនមកយើងរូបកាយរបស់យើងបានសម្រាកហើយយើងអាចគិតសេចក្ដីគិតត្រឡប់មកវិញនៅគិតអំពីទំនាក់ទំនងរបស់យើងជាមួយព្រះជាម្ចាស់ដល់ណាហើយតើយើងត្រូវធ្វើអីទៀតតើសប្ដងនេះយើងកំពុងតែស្ដាប់បង្គាប់តាមព្រះបន្ទូលរបស់ព្រះអង្គទេហើយតើទំនាក់ទំនងរបស់យើងជាមួយក្រុមគ្រួសារយើងជាមួយកូនប្រពន្ធយើងជាមួយមិត្តភ័ក្ដិយើងយ៉ាងម៉េចដែរការងាររបស់យើងតាមពិតគោលការណ៍នេះគេប្រើគ្រប់នៅលើទូទាំងពិភពលោកប៉ុន្តែជួនកាលយើងអត់សូវដឹងទាំងអង្គភាពណាមុខចំនួនផ្សេងផ្សេងនៅក្នុងអង្គការផ្សេងក៏ប្រើដែរមួយឆ្នាំម្ដងមួយថ្ងៃពីរថ្ងៃយើងហៅថា staff retreat ណា retreat មានន័យថាម៉េចភាសាទាហានកងទ័ពគេថាដកថយបន្តិចសម្រាកបន្តិច retreat មានន័យថាដកថយបន្តិចភាសាខ្មែរយើងថាសន្តិវិសមកាលអញ្ចឹងសន្តិសន្តិមានន័យថាសន្តិសុខយើងសុខស្រួលយើងសម្រាកយើងអត់មានច្បាំងទេយើងអត់មានតយុទ្ធធ្វើការអីទេគឺយើងសម្រាកវិសមកាលមានន័យថាសម្រាកដល់នេះអញ្ចឹងចឹងគឺ retreat យើងសម្រាកចឹងអង្គភាពគេប្រើការងារហ្នឹងស្បៃនៅរដ្ឋគេហៅថាធ្វើការបូកសរុបលទ្ធផលប្រចាំឆ្នាំផ្សេងៗអាហ្នឹងក៏របៀបដែលគេសម្រាកដែរហើយក្នុងអង្គការមានបុគ្គលិកមួយឆ្នាំម្ដងទៅកន្លែងនេះទៅកន្លែងនោះដើម្បីសម្រាកចឹងបង្ហាញអំពីគោលការណ៍ដែរជួនកាលយើងអត់ដឹងថាប្រភពដើមមកពីណាចឹងយើងរៀនតតគ្នាដើម្បីវាជួយតម្រង់និមិត្តតម្រង់គោលដៅវិភាសាគ្នាហើយវិញតម្លៃដើម្បីកែសម្រួលផ្សេងផ្សេងចឹងគឺសម្រាប់ជីវិតរបស់យើងផ្ទាល់គឺបរិស័ទយើងត្រូវការសូមនិយាយថាខ្ញុំត្រូវការផ្នែកនេះវាពួកអីជួយដល់សុខភាពរបស់យើងការសម្រាកសម្បីតែផ្នែកសុខាភិបាលក៏ទៀមទាដែរហើយសម័យសប្ដងនេះនៅកំពុងតែក្តៅកគុកបាទយើងជាក្រុមជំនុំជីវិតថ្មីមកនេះបងប្អូនជាក្រុមជំនុំជីវិតថ្មីជាក្រុមជំនុំដែលរឹងមាំមែនមែនដែលមានសេចក្តីសង្ឃឹមហើយជឿទុកចិត្តទៅដល់ព្រះជាម្ចាស់ថាព្រះអង្គជាអ្នកដែលគ្រប់គ្រងលើស្ថានការទាំងអស់អេមែនព្រះអង្គជាព្រះដែលការពារអេមែនព្រះអង្គជាព្រះដែលប្រោះឲ្យជាសះស្បើយអេមែនចឹងដូច្នេះយើងត្រូវតយុទ្ធយើងត្រូវឈរមាំយើងត្រូវអធិដ្ឋានសម្រាប់ប្រជាជាតិរបស់យើងសម្រាប់ប្រជាជនរបស់យើងសម្រាប់បងប្អូនរបស់យើងសម្រាប់ក្រុមគ្រួសាររបស់យើងអេមែនជារៀងរាល់ថ្ងៃយើងដឹងថាស្ថានភាពកូរ៉ូណាវីរុសបាទ19យើងដឹងថាព័ត៌មានច្បាស់ការនៅខេត្តស៊ីមរាបផ្សេងៗប៉ុន្តែយើងមានព្រះជាម្ចាស់អេមែនព្រះយេស៊ូវគ្រីស្ទជាអ្នកដែលគ្រប់គ្រងលើស្ថានការទាំងអស់ហើយយើងក៏នឹងឈរមាំហើយយើងនឹងអធិដ្ឋានអេមែនយើងមិនដឹងរាល់ទាំងភាពភ័យខ្លាចទាំងឡាយការអស់សង្ឃឹមការបាក់ទឹកចិត្តផ្សេងៗយើងគ្រាន់តែឮខ្ញុំធ្វើដំណើរនៅតាមផ្លូវមើលទឹកមុខរបស់មនុស្សហាក់ដូចជាធ្លាក់បន្តិចហើយភ័យបានមើលឆ្វេងមើលស្តាំគាត់ណាក់អកគាត់ណាក់គ្នាដៃហុយយ៉ាងហ្នឹងដោះសាច់អប់ចឹងចឹងគេមើលទៅហាក់ដូចជាមានការលំបាកបន្តិចចឹងដូច្នេះយើងជាក្រុមជំនុំជីវិតថ្មីជាបុត្រធីតាបុត្រជាទីស្រឡាញ់របស់ព្រះអង្គឈរនៅចន្លោះបាក់បែកហើយយើងអធិដ្ឋានអីមែនអធិដ្ឋានឲ្យបន្តរក្សាថ្ងៃសបាត់ឈប់សម្រាកអីមែន
ផ្ដល់សុខភាពល្អខាងសុខាភិបាលគេលើកទឹកចិត្តបើគេថាគេសិក្សាឃើញថាបើមនុស្សម្នាក់គាត់បានសម្រាកគ្រប់គ្រាន់ណាគាត់គេហៅថាវាចាកដែលគេចផុតពីគ្រោះកាចគេចផុតពីការលំបាកពីជំងឺរោគគៀបជាធិទាំងឡាយបានច្រើនអាមែនប្រព័ន្ធអង្គតិកអ៊ីមយូនស៊ីស្ទឹមរបស់គាត់ខ្លាំងមានន័យថាកងទ័ពការពារដែលនៅក្នុងខ្លួនគាត់នេះមានកម្លាំងស្វាហាប់ហើយមិនងាយមានរោគគៀណាមកបៀតបៀនមកប្រឆាំងមកចូលនៅក្នុងខ្លួនគាត់បានទេអាមែនដោយសារគាត់សម្រាកគាត់គេងលក់ស្កប់ស្កល់គាត់ហូបចុកបានត្រឹមត្រូវសម្រាកបានច្រើនអធិដ្ឋានអានព្រះគម្ពីរណោះយើងកសាងឲ្យសុខភាពល្អទាំងរូបកាយសូមនិយាយថាល្អទាំងរូបកាយហើយល្អទាំងព្រលឹងវិញ្ញាណដែរអេមែនបើទាំងពីរនេះល្អខ្ញុំជឿថាអ្វីទាំងអស់នឹងល្អប្រសើរបំផុតអាមែនក្នុងទំនាក់ទំនងរបស់យើងជាមួយព្រះជាម្ចាស់ហើយនឹងជាមួយអ្នកដទៃទៀតដឹងតែល្អហ្មងទៅយ៉ាងរស់រលូនត្មងអញ្ចឹងយើងសម្រាកអរព្រគុណព្រះអង្គសម្រាប់បទបញ្ជាមិនមែនជាសនោមពួរទេព្រះអង្គតែជាបទបញ្ជាកូនត្រូវតែសម្រាកដើម្បីជួយព្រះអង្គបង្កើតបទបញ្ជានេះដើម្បីមិនមែនឲ្យបទបញ្ជានេះមកគ្រប់គ្រងលើជីវិតរបស់យើងទេប៉ុន្តែបទបញ្ជានេះឬក៏គោលការណ៍នេះជួយដល់យើងសំជាថាជួយដល់ខ្ញុំឲ្យខ្ញុំរៀនអនុវត្តហើយជួយដល់ខ្ញុំអេមែនអេមែនអញ្ចឹងគឺដើម្បីជួយដល់យើងទេព្រះអង្គដឹងអំពីសុខទុក្ខរបស់យើងឲ្យមានគេហៅថាការលត់ដំឲ្យមានច្បាប់ទលាប់យើងរៀនរស់នៅយើងចេះសម្រាកយើងចេះទុកចិត្តដល់ព្រះអង្គម្ចាស់ដែលនេះហើយទំនាក់ទំនងរបស់យើងកាន់តែល្អកាន់តែជិតស្និទ្ធនោះអ្វីទាំងអស់ដែលយើងធ្វើបានចម្រុងចម្រើនអេមែនសូមបន្ទះដៃសរសើររំកាន់ព្រះអង្គអេមែនហាឡេលូយ៉ាអញ្ចឹងនេះជាគោលការណ៍ទី2យើងមានអត្ថបទគម្ពីរមួយនៅក្នុងនិខមអណង្គជំពូកទី31ជំពូកទី31ខទី12ដល់ខទី17បានចែងថាព្រះអម្ចាស់មានព្រះបន្ទូលទៅកាន់លោកម៉ូសេថាចូលប្រាប់ជនជាតិអ៊ីស្រាអែលដូចតទៅត្រូវគោរពថ្ងៃសម្បត្តិដដែលគោរពមានន័យថារក្សាការពារហើយញែកមានន័យថាថ្វាយទៅដល់ព្រះអង្គកុំប៉ះពាល់អញ្ចឹងគោរពថ្ងៃសម្បត្តិរបស់យើងឲ្យបានដិតដល់សូមនិយាយថាដិតដល់ដិតដល់មានន័យថាម៉េចម្ដងម្កាលនឹកឃើញធ្វើក៏ធ្វើទៅអត់នឹកឃើញធម្មតាបើមានរឿងអីកើតឡើងមានការអីសំខាន់គឺយើងបោះបង់ចោលមែនទេអត់ទេយើងនៅរក្សាឲ្យដិតដល់មានន័យថាឲ្យយកចិត្តទុកដាក់ជាទីបំផុតផ្ដាល់តម្លៃជាទីបំផុតអាមែនអេមែនត្បិតថ្ងៃសម្បត្តិជាទីសំគាល់នៃទំនាក់ទំនងរវាងយើងបងថារវាងយើងនិងអ្នករាល់គ្នាគ្រប់ចំនួនតរៀងទៅព្រមទាំងរំលឹកឲ្យដឹងថានេះយើងជាព្រះអង្គម្ចាស់ដែលបានញែកអ្នករាល់គ្នាជាប្រជារាស្ត្រដ៏វិសុទ្ធរបស់យើងអេមែនបងបានរំដោះយើងឲ្យមានសេរីភាពអញ្ចឹងឥឡូវនេះដើម្បីជាសញ្ញារវាងបងហើយនឹងអូននេះខ្ញុំមានចិញ្ចៀនជាទីសម្គាល់ពេលគេរៀបការណាដែលព្រះអង្គថាឥឡូវខ្ញុំយកថ្ងៃសម្បត្តិនេះដើម្បីបង្ហាញថាអ្នករាល់គ្នាគោរពនិងស្ដាប់បង្គាប់តាមខ្ញុំអ្នករាល់គ្នានឹងសម្រាកមិនប្រាប់ច្រើនដងទេអញ្ចឹងដឹងតែដល់ថ្ងៃហ្នឹងដឹងតែសម្រាកតែហ្មងដើម្បីអីដើម្បីយើងបានប្រកបគ្នាគឺព្រះអង្គហើយនឹងយើងនេះទំនាក់ទំនងជួយដល់យើងទេប្រយោជន៍អាមែនអាមែនតទៅទៀតដូច្នេះចូលគោរពថ្ងៃសម្បត្តិនឹងចាត់ទុកថ្ងៃនោះជាថ្ងៃដ៏សក្ការៈមានថ្ងៃដែលសំខាន់ហ្នឹងមិនមែនថ្ងៃនោះជាព្រះជាម្ចាស់ទេអត់ទេថ្ងៃនោះជាថ្ងៃដែលសំខាន់អ្នកណាមិនគោរពថ្ងៃសម្បត្តិអញ្ញនោះទុកជាសក្ការៈអ្នកនោះត្រូវគេបរាជីវិត
វ៉ាវមានធម្មតាហើយណាហើយអស់អ្នកដែលធ្វើការងារថ្ងៃនោះត្រូវគេដកចេញពីចំណោមប្រជាជនទៀតនេះគឺជាគេហៅថាវិន័យជាការដាក់ទោសនៅសម័យនោះដើម្បីឲ្យជនជាតិអ៊ីស្រាអែលកាន់តែគោរពហើយនឹងដើរតាមបទបញ្ជារបស់គេអាមែនតទៅទៀតនៅក្នុងរយៈពេល6ថ្ងៃអ្នករាល់គ្នាអាចធ្វើការបាន6ថ្ងៃប៉ុន្តែនៅថ្ងៃទី7ថ្ងៃសបាតគឺថ្ងៃដែលសម្រាកត្រូវញែកជុកទីសក្ការៈថ្វាយព្រះជាម្ចាស់អស់អ្នកដែលធ្វើការនៅថ្ងៃនោះត្រូវគេប្រហារជីវិតតទៅទៀតអស់ហើយណាបាទនៅខទី17ជនជាតិអយ16ជនជាតិអ៊ីស្រាអែលគោរពថ្ងៃសបាតពួកគេត្រូវចាត់ទុកថ្ងៃសបាតជាទីសម្គាល់នៃសពន្ធមេត្រីជានិរន្តរ៍គ្រប់ចំនួនតរៀងទៅអេមែនរហូតមកដល់យើងជាគ្រូបោសាត់ហើយយើងធ្វើតាមបែបសពន្ធមេត្រីថ្មីអេមែនតទៅទៀតឥឡូវយើងមើលដល់គោលការណ៍ទី3ទាំងអស់គ្នាតោះគោលការណ៍ទី3មាន4ចំណុចនៅថ្ងៃនេះគោលការណ៍ទី3គឺហេតុដែលយើងឈប់សម្រាកព្រោះមានផលវិបាកនៅពេលយើងមិនឈប់សម្រាកអូតើមានផលវិបាកអីខ្លះលោកគ្រូបើខ្ញុំអត់ឈប់សម្រាកបើខ្ញុំអត់បានស្ដាប់បង្គាប់តាមបទបញ្ជារបស់ព្រះជាម្ចាស់ឥឡូវយើងមើលនៅក្នុងអត្ថបទគម្ពីរនៅក្នុងជនគណនាជំពូកទី15ខទី32ដល់36តោះពេលជនជាតិអ៊ីស្រាអែលស្ថិតនៅក្នុងវាលហោសាននៅជុំវិញភ្នំស៊ីណាយហ្នឹងដដែលគេបានឃើញបរិសម្នាក់ដើររើសអុសនៅថ្ងៃសបាត់អូខុសមួយហើយណាដើររើសអុសមានន័យថាគាត់ប្រកបការងាររបរគាត់ភ័យខ្លាចថាថ្ងៃស្អែកអត់មានអុសដុតអញ្ចឹងព្រះអង្គបានប្រកបថាកុំរើសបើចង់រើសរើសច្រើនទុកឲ្យហើយថ្ងៃហ្នឹងកុំរើសអញ្ចឹងគេរើសអុសដុតយ៉ាងម៉េចទៀតអស់អ្នកដែលឃើញបរិសនោះបាននោមយកគាត់ទៅឲ្យលោកម៉ូសេនឹងលោកអរ៉ុនព្រមទាំងសហគមន៍ទាំងមូលគេបានខាត់គាត់ទុកត្បិតគាត់ពុំដឹងថាត្រូវធ្វើដូចម្ដេចចំពោះគាត់ទេអញ្ចឹងឥឡូវតែប៉និតមើលច្បាប់សិនអត់ចាំទេត្រូវកាត់ទោសត្រូវវិន័យគាត់យ៉ាងម៉េចខ្លះព្រះម្ចាស់មានព្រះបន្ទូលលោកម៉ូសេថាមនុស្សនេះត្រូវទទួលទោសដល់ស្លាប់គឺឲ្យសហគមន៍ទាំងមូលយកដុំថ្មសម្លាប់គាត់នៅខាងក្រៅជំរំវ៉ាវស្ដាប់មើលទៅដូចជាមានផលវិបាកខ្លាំងណាស់ពីព្រោះពេលនោះជនជាតិអ៊ីស្រាអែលត្រូវតែទទួលយកពីព្រោះដើម្បីកែប្រែទម្លាប់ផ្លាស់ប្ដូរអំពីជីវិតចាស់របស់គាត់ចុះឥឡូវមកយើងដល់សប្ដាហ៍ថ្ងៃយ៉ាងម៉េចតើយើងត្រូវស្លាប់អញ្ចឹងហើយត្រូវគប់អញ្ចឹងហើយអត់មានទេបើសិនជាយើងអត់បានធ្វើអត់បានអនុវត្តជ្រើសរើសនៃការឈប់សម្រាកចំណាយពេលមួយព្រះអង្គខ្ញុំសូមបញ្ជាក់ម្ដងទៀតពាក្យថាសម្បត្តិថ្ងៃសម្បត្តិរបស់គឺបរិស័ទមិនមែនសំដៅតែលើថ្ងៃអាទិត្យនេះទេមកថ្ងៃអាទិត្យនេះយើងជួបជុំគ្នាជាក្រុមជំនុំជាក្រុមគ្រួសារធំដែលល្អយើងផ្ដល់អតិភិបនឹងមួយដែលសំខាន់យើងអាចបោះបង់ចោលទេដោយពេត្រុសគាត់ថាកុំបោះបង់ការជួបជុំនោះឡើយប៉ុន្តែមួយទៀតសម្រាប់យើងហើយនឹងតំណាក់តំណងរបស់យើងជាមួយព្រះជាម្ចាស់យើងត្រូវតែមានគេហៅថាថ្ងៃសបាតការជប់សម្រាប់ផ្ទាល់ខ្លួនសូមនិយាយថាការជប់សម្រាប់ផ្ទាល់ខ្លួនប្រហែលជាមួយឆ្នាំម្ដងឬក៏ពីរដងឬក៏បីដងតាមតម្រូវការរបស់យើងតាមគេហៅថាសេចក្តីស្រេកឃ្លានត្រូវការរបស់យើងបង្ហាញអំពីការទុកចិត្តដល់ព្រះអង្គបង្ហាញអំពីការខ្វល់ខ្វាយចំពោះជីវិតសុខភាពរបស់យើងយើងត្រូវតែធ្វើការឈប់សម្រាកម្នាក់ឯងផ្ទាល់ខ្លួនដាក់ច្បាប់ការងារជុំកាលបើការងារយើងធ្វើអ្នកធ្វើការយើងត្រូវការ3ថ្ងៃក្នុងមួយឆ្នាំគ្រប់ស្ថាប័នភាគច្រើនយើងគេមានគេហៅថា annual leaveមាន6ថ្ងៃមានមួយសប្តាហ៍តាមកម្រិតការងាររបស់យើងមាន2-3ថ្ងៃយើងអាចដកថ្ងៃនោះខ្លះដើម្បីគ្រាន់តែឈប់សម្រាក
សម្រាប់ធ្វើអីយើងទៅកន្លែងណាមួយយើងកំសាន្តផងយើងក៏ចំណាយពេលយើងអធិដ្ឋានយើងប្រកបជាមួយនឹងព្រះជាម្ចាស់ប្រហែលពេលខ្លះយើងទៅម្នាក់ឯងបាទយើងអត់ត្រូវការមិត្តភក្តិរបស់យើងទៅជាមួយទេយើងអត់ត្រូវការ boyfriend girlfriend របស់យើងទេអ្នកខ្លះទៀតរហូតដល់គ្រួសារយើងអាចដកគ្នាមួយរយៈដែរដើម្បីកសាងតំណែងរបស់យើងជាមួយនឹងព្រះជាម្ចាស់អាមែនបើមានអ្នកផ្សេងទៅគឺមានការបែកអារម្មណ៍ព្រោះឲ្យថ្ងៃសបាត់របស់យើងនេះអត់ល្អបរិសុទ្ធប្រមាណនេះព្រោះញែកទុកសម្រាប់ព្រះអង្គហើយយើងពិតជាប្រកបជាមួយនឹងព្រះជាម្ចាស់ខ្ញុំជឿជាក់ថាជីវិតរបស់លោកអ្នកបងនឹងរឹងមាំហើយបង្កើតផលផ្លែយ៉ាងច្រើនបរិបូរណ៍អាមែននេះគឺជាគេហៅថាថ្ងៃសបាត់សម្រាប់គ្រឹះបរិស័ទរបស់យើងនៅសម័យបច្ចុប្បន្ននេះគឺយើងជ្រើសរើសយើងអត់ធ្វើដូចជនជាតិអ៊ីស្រាអែលតាមច្បាប់តាមទម្លាប់តាមយើងហៅថាក្រឹតវិន័យទេចឹងតែថ្ងៃសៅត្រូវតែជប់សម្រាកចឹងថ្ងៃផ្សេងធ្វើអីធ្វើទៅអត់ទេប៉ុន្តែយើងអាចឈប់ថ្ងៃផ្សេងលើសពីថ្ងៃអាទិត្យទៀតនោះបាទយើងធ្វើលើសជាងជនជាតិអ៊ីស្រាអែលដោយសារយើងផ្ដោតទៅលើទំនាក់ទំនងច្រើនជាងក្រឹតវិន័យសូមនិយាយថាទំនាក់ទំនងសំខាន់ជាងក្រឹតវិន័យទៀតនោះហ្នឹងចឹងគឺជួនកាលយើងធ្វើតែតាមតែច្បាប់ប៉ុន្តែចិត្តរបស់យើងនេះអត់ចង់ផងអត់គោរពផងអត់ចោះចូលផងចឹងអត់មានន័យអីសម្រាប់យើងទេអាមែនតែបើយើងផ្ដោតទៅលើទំនាក់ទំនងយើងត្រូវតែដាក់ទុកការងាររបស់យើងព្រះអង្គខ្ញុំត្រូវការព្រះអង្គខ្ញុំស្រេកឃ្លានខ្ញុំចង់លើពសុសៀងរបស់ព្រះអង្គចង់ប្រកបចង់ថ្វាយបង្គំព្រះអង្គតាមម្នាក់ឯងខ្ញុំញែកពេលវេលានេះជាថ្ងៃសម្បត្តិរបស់ខ្ញុំអាមែនហើយជីវិតរបស់យើងនឹងស្រស់បំប្រងតែម្ដងត្រឡប់មកវិញរីកស្គូស្គាយអាមែនអេមែនអញ្ចឹងគឺនៅគោលការណ៍ទី3គឺជាផលលំបាកឥឡូវយើងមើលតែគោលការណ៍ទី4តោះគោលការណ៍ទី4ចុងក្រោយនេះល្អវិញណាសូមដកដង្ហើមធំមួយបាទដកដង្ហើមធំក៏ជាសញ្ញានៃការសម្រាកដែរអាមែនពួកយើងសម្រាកយើងបង្ហាញពីការសម្រាកតោះចំណុចគោលការណ៍ទី4គឺហេតុដែលយើងឈប់សម្រាកគឺដោយព្រោះមានព្រះពរនៅពេលយើងឈប់សម្រាកមកអ្នកជឿបែបនេះបើជឿសំលឹកដែរឡើងអេមែនចឹងមានប្រពោព្រះអង្គប្រទានពរនៅពេលដែលយើងឈប់សម្រាកយើងមើលអត្ថបទគម្ពីរអត្ថបទគម្ពីរទី1គឺនៅក្នុងលូកាជំពូកទី12ខទី24បានចែងថាចូលមើលក្អែកអូចាប់ដើមឡើងសត្វក្អែកត្មងបាទមិនមែនជាទីពេញនិយមគេមិនសូវចូលចិត្តមកនេះរឿងសត្វក្អែកនេះសត្វក្អែកគេច្រើនបដូចអីគេមនុស្សអាក្រក់មនុស្សចិត្តខ្មៅមនុស្សលួចគេណាអីផ្សេងផ្សេងចឹងគេបដូចបើយើងដើរទៅគេហៅយើងអាក្អែកអាក្អែកយើងអត់សប្បាយចិត្តទេណ៎ហ្នឹងចឹងពួកគេបដូចអត់សូវល្អទេសត្វក្អែកចឹងបាត់គពីមិនចៃណាចូលមើលសត្វក្អែកវាមិនដែលស្អាតព្រោះមិនដែលជ្រត់កាត់គ្មានក្លៀងគ្មានជង្រុកសោះប៉ុន្តែព្រះជាម្ចាស់ចិញ្ចឹមវារីឯអ្នករកគ្នាវិញមានដំណ័យលើសបាក់សាបាក់សីជាច្រើនហ្នឹងណាអាមែនបង្ហាញអំពីសត្វនៅក្នុងអត្ថបទគម្ពីរភាគច្រើននិយាយពីសត្វស្លាបផ្សេងនិយាយពីផ្កាគឺសុទ្ធតែគេហៅថាសភាវៈសុទ្ធតែនៅសត្វឬក៏រុក្ខជាតិដែលចេះសម្រាកសូមនិយាយថាចេះសម្រាកឯមនុស្សវិញជួនកាលអត់សម្រាកកើតដល់នេះចេះពេកមានតម្លៃពេកប៉ុន្តែយើងអត់ហ៊ានទុកចិត្តដល់ព្រះជាម្ចាស់អាមែនប៉ុន្តែសត្វឬក៏នៅរុក្ខជាតិគេរៀនចេះសម្រាកគេទុកចិត្តដល់ព្រះជាម្ចាស់ហើយព្រះអង្គផ្គត់ផ្គង់ព្រះអង្គជួយការពារដល់គេអាមែនអេមែនទៅមុខទៀតមើលខទៅមុខទៀតនៅក្នុងម៉ាកុសជំពូកទី2ខទី23ដល់ខទី28បានចែងថាមានថ្ងៃមួយជាថ្ងៃសបាតព្រះយេស៊ូវយាងកាត់វាលស្រែសិស្សរបស់ព្រះអង្គនាំគ្នា
ដើរមិនដើរបូតគួស្រូវមិនដើរកន្លែងនេះគឺជាកន្លែងចម្រុងចម្រាស់អូតែអីសិស្សព្រះយេស៊ូវអញ្ចឹងមានអ្នកគេចោទសួរមានអ្នកគេប្រកាន់មានអ្នកគេថ្កោលទោសកន្លែងហ្នឹងយើងអានតទៀតពួកគណៈប៉ារីស៊ីទូលព្រះយេស៊ូវថាសូមមើលចុះមើលគ្រូមើលសូមមើលហេតុអ្វីបានជាសិស្សរបស់លោករបស់លោកធ្វើការដែលបញ្ញត្តិហាមមិនអោយធ្វើនៅថ្ងៃសបាត់បែបនេះព្រោះពីដើមឡើយគេផ្អាកគេអត់អោយធ្វើការឬក៏ធ្វើសកម្មភាពអីនៅក្នុងកាពីបានចែងថាសំបីតាដើរក៏ដើរមិនអោយលើស2មួយគីឡូដែរសិតតែវោះដីដើរជនជាតិអ៊ីស្រាអែលណាអញ្ចឹងគេមានភ្នំមួយគឺភ្នំដើមអូលីវអញ្ចឹងភ្នំនេះគេហៅថាភ្នំវោះថ្ងៃសបាត់គេឬក៏ហៅភ្នំគីឡូថ្ងៃសបាត់គឺវោះទៅស្មើនឹង1គីឡូដីចឹងកាលណាគេដើរនៅក្រុងយេរូសាឡិមហ្នឹងដើរតែធំភ្នំហ្នឹងបានណាគេចំណាំឡើយហ្នឹងគេអត់បោះបកគោគេចំណាំលើភ្នំហ្នឹងចឹងដើរឡើងលើហ្នឹងបានតែចុះមកវិញចឹងអត់ឲ្យលើស2មួយគីឡូទេតែសោះបងប្អូនធ្វើដំណើរវិញឆ្ងាយហើយថែមទាំងបូតគួរស្រូវទៀតឥឡូវមានអីក៏ឡើងតោះយើងមើលតទៅទៀតតទៅទៀតខទី26នៅសម័យនោះបាទបងប្អូនមានព្រះបន្ទូលថានៅសម័យនោះនៅលោកអបិធរធ្វើជាមហាបុជាចារ្យព្រះបាទដាវីតបានចូលទៅក្នុងដំណាក់របស់ព្រះអង្គម្ចាស់យកនំប៉័ងដែលគេតាំងថ្វាយព្រះអង្គម្ចាស់មកសោយព្រមទាំងចែកឲ្យពួកគេបរិភោគទៀតផងតាមច្បាប់មានតែបុជាចារ្យប៉ុណ្ណោះដែលមានសិទ្ធិបរិភោគនំប៉័ងនោះតើអ្នករាល់គ្នាមិនដែលអានអត្ថបទគម្ពីរទេឬអីព្រះអង្គថាមិនមានតែឥឡូវហ្នឹងទេសិស្សរបស់ខ្ញុំមិនដែលឥឡូវយើងមើលទៅបន្តិចតោះយើងភាសាគ្នាបន្តិចព្រះអង្គជាព្រះអង្គនឹងបកស្រាយយើងមើលតទីខទី27ព្រះយេស៊ូវមានព្រះបន្ទូលទៅគេទៀតថាព្រះជាម្ចាស់បង្កើតថ្ងៃសម្បត្តិគឺដើម្បីជាប្រយោជន៍ដល់មនុស្សព្រះអង្គមិនបានបង្កើតមនុស្សដើម្បីឲ្យបម្រើថ្ងៃសម្បត្តិឡើយហេតុនេះហើយបានជាបុត្រមនុស្សបុត្រមនុស្សនេះគឺសំដៅទៅលើព្រះអង្គនៅក្នុងព្រះគម្ពីរបានចែងថាមានពាក្យ2ដែលយើងតែងទៅលើគឺបុត្រមនុស្សហើយនឹងបុត្រានៃព្រះតែនេះអញ្ចឹងចឹងកាលណាព្រះយេស៊ូវមានព្រះបន្ទូលពីព្រះអង្គគឺព្រះអង្គសំដៅនិយាយថាបុត្រមនុស្សប៉ុន្តែបើសាវករបស់ព្រះអង្គគឺនិយាយពីបុត្រានៃព្រះគឺតែមួយទេបុត្រព្រះហើយនឹងបុត្រមនុស្សចឹងបុត្រមនុស្សព្រះអង្គមានព្រះបន្ទូលថាហើយនេះហើយបានជាបុត្រមនុស្សជាម្ចាស់លើថ្ងៃសបាត់ចឹងព្រះអង្គព្រះយេស៊ូវគ្រីស្ទគង់នៅជាមួយនឹងគេហើយយើងជាគឺបរិស័ទយើងនៅជាមួយព្រះអង្គហើយយើងមានតំណងជាមួយព្រះអង្គហើយរឿងច្បាប់ដែលនៅសម័យមុននោះដែលជាក្រឹតវិន័យដែលហាម5ហ្នឹងអញ្ចឹងបើព្រះអង្គថាធ្វើបានណាអាស្រ័យទៅលើតំណងរបស់យើងជាមួយព្រះអង្គការដែលយើងស្គាល់បំណងផាតៃរបស់ព្រះអង្គគឺមិនបញ្ហាទេយើងមិនគិតទៅលើច្បាប់ទេគឺយើងផ្ដោតទៅលើសេចក្តីស្រឡាញ់ហើយនឹងតំណងអាមែនអញ្ចឹងព្រះអង្គថាថ្ងៃសបាត់គឺដើម្បីជួយដល់យើងមិនមែនដើម្បីមកគ្រប់គ្រងយើងដើម្បីមកផ្ដាច់ចំណីអាហារយើងមានពេលមួយទៀតដែលមានជនពិការម្នាក់ណាដែលជួបព្រះអង្គនៅក្នុងសាលាប្រជុំថ្ងៃសបាត់ដែរជនជាតិអ៊ីស្រាអែលគេតែងតែជួបជុំគ្នាអញ្ចឹងជួបជុំគ្នាដើម្បីអានគម្ពីរវិន័យរបស់លោកម៉ូសេក្រឹតវិន័យទាំងអស់ហ្នឹងដើម្បីរំលឹកគម្ពីរជាការីផ្សេងៗហើយមានពេលមួយនោះបរិសម្នាក់មានជំងឺមានពិការដែរហើយព្រះអង្គបានប្រោសគាត់ឲ្យជានៅថ្ងៃសបាត់គេរស់រឿងព្រះអង្គទៀតព្រះអង្គមានព្រះបន្ទូលភាពថាក្នុងចំណោមអ្នករាល់គ្នាបើមានអីគេសត្វជាមឬសត្វប្រពេធ្លាក់ដងនៅថ្ងៃសបាត់ចឹងតើអ្នករាល់គ្នាធ្លាក់ដងលើស2មួយគីឡូតើហ៊ានទៅយកឬក៏ទៅស្រង់យកមកវិញអត់ចឹងគេពិបាកឆ្លើយកន្លែងហ្នឹងចឹងព្រះអង្គសំដៅទៅលើទំនាក់ទំនងសំដៅទៅលើសេចក្តីស្រឡាញ់ជាជាងកាន់តាមក្រឹតវិន័យតើនេះចឹងអាមែន
អេមែនជាសម្ព័ន្ធមេត្រីថ្មីដែលជាសម្ព័ន្ធមេត្រីដែលចងឡើងដោយព្រះលិខិតរបស់ព្រះអង្គដែលការរស់នៅដោយព្រះគុណនៃព្រះអង្គម្ចាស់អេមែនអេមែននេះជាដូចជាអត្ថបទគម្ពីរហើយឡើយត្រឡប់មកយើងវិញព្រះជាម្ចាស់ព្រះអង្គសព្វតីតើបងប្អូនប្រមាណអ្នកពិតជាមានអារម្មណ៍ថាយើងត្រូវការសម្រាកអេមែនសម្បីតើព្រះអង្គផ្ទាល់ព្រះអង្គធ្វើជាគំរូដល់យើងបងប្អូនបង្កើតផ្ទៃមេឃនិងផែនដីរយៈពេលប្រមាណថ្ងៃ6ថ្ងៃហើយនៅថ្ងៃចុងក្រោយយ៉ាងម៉េចព្រះអង្គបានសម្រាកតើព្រះអង្គពិតជាត្រូវការសម្រាកមែនទេតាមសមត្ថភាពរបស់ព្រះអង្គតាមលទ្ធភាពតាមដៃជានុភាពរធានុភាពដ៏ខ្លាំងក្លាដែលព្រះអង្គជាព្រះជាម្ចាស់ព្រះអង្គមិនត្រូវការអ្វីទាំងអស់មិនត្រូវការម្ហូបអាហារមិនត្រូវការទឹកមិនត្រូវការសម្រាកទេអាមែនព្រោះព្រះអង្គគឺជាព្រះប៉ុន្តែព្រះអង្គជ្រើសរើសធ្វើជាគំរូដល់សាវករបស់ព្រះអង្គដល់អ្នកជឿរបស់ព្រះអង្គដើម្បីឲ្យគេសម្រាកហើយទាំងប្រាប់ប្រាប់ឲ្យធ្វើជាគំរូទៀតថានោះកាលពីថ្ងៃដែលខ្ញុំបង្កើតតែមេឃផែនដី6ថ្ងៃខ្ញុំបានសម្រាកចឹងអ្នករាល់គ្នាគិតមើលធ្វើគំរូតាមខ្ញុំត្រូវតែសម្រាកអាមែនគឺដើម្បីជួយដល់គ្នាសូមអញ្ជើញក្រោកឈរឡើងនៅដល់បងប្អូននៅល្ងាចនេះអេមែនខ្ញុំដឹងជួងកាលនៅក្នុងដំណើរជីវិតរបស់យើងបងប្អូនខ្លះគាត់ចាប់ផ្ដើមដំណើរជីវិតថ្មីនៅក្នុងព្រះអង្គម្ចាស់រយៈពេលខ្លីព្យាយាមសិក្សាព្យាយាមស្វែងយល់ល្អហើយបងប្អូនខ្លះគាត់បានស្គាល់ព្រះអង្គគាត់បានទទួលការសង្គ្រោះយូរឆ្នាំហើយហើយនៅពេលដែលយើងសិក្សាគ្រប់ពេលទាំងលោកអ្នកបងប្អូនហើយខ្ញុំពេលដែលយើងសិក្សាព្រះបន្ទូលរបស់ព្រះអង្គតែងតែមានការរំជួលចិត្តសូមនិយាយថារំជួលចិត្តនេះភាសាទូទៅហើយអ្នកខ្លះទៀតគាត់ចូលចិត្តប្រើពាក្យថាប៉ះពាល់ចិត្តនឹងដូចគ្នាដែរភាសាគ្រឹះបោសាត់តែយើងរំជួលចិត្តមានន័យថាដោយសារព្រះបន្ទូលបានប៉ះពាល់ចិត្តយើងបានបើកសម្ដែងឲ្យយើងឃើញនៅថ្ងៃនេះខ្ញុំជឿថាព្រះអង្គម្ចាស់បានរំលឹកហើយក៏បានមានព្រះបន្ទូលទៅកាន់បងប្អូនដែលកំពុងតែសិក្សាពីព្រះបន្ទូលរបស់ព្រះអង្គអំពីថ្ងៃសម្រាកសូមនិយាយថាថ្ងៃសម្រាកគិតអំពីទំនាក់ទំនងរវាងយើងជាមួយនឹងព្រះជាម្ចាស់តើពីដើមពីដើមដំបូងមកដល់ឥឡូវតើយើងបានសម្រាកគ្រប់គ្រាន់តើយើងបានស្ដាប់បង្គាប់តាមព្រះបន្ទូលរបស់ព្រះអង្គនៅយើងកំពុងតែស្វែងយល់យើងរៀនសម្រាកចឹងនៅល្ងាចនេះព្រះអង្គមានព្រះបន្ទូលថាជាពេលដែលល្អដែលយើងអាចចាប់ផ្ដើមអាមែនចាប់ផ្ដើមជាថ្មីអ្នកខ្លះចាប់ផ្ដើមលើកទី1រៀនធ្វើការសម្រាកផ្ដល់ពេលវេលាផ្ដល់ការសម្រាកសូមចាប់ផ្ដើមលើកដៃឡើងទៅកាន់ព្រះអង្គគាត់តែអធិដ្ឋានអរព្រគុណព្រះអង្គចាប់ផ្ដើមលើសំឡេងឡើង Hallelujah ព្រះអង្គគុណអរព្រគុណទ្រង់ព្រះអង្គហើយនៅព្រះបន្ទូលនៅល្ងាចនេះជាព្រះបន្ទូលដែលជួយរំលឹកដាស់តឿនព្រះអង្គជាបັດតបញ្ជាដែលព្រះអង្គទ្រង់មានព្រះបន្ទូលមកព្រះអង្គហើយដើម្បីរំលឹកដើម្បីដាស់តឿនព្រះអង្គដើម្បីកែតម្រូវយើងព្រះអង្គហើយឲ្យយើងដើរនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គឲ្យយើងរៀនចេះញែកពេលវេលាព្រះអង្គឲ្យយើងរៀនចេះផ្ដល់តម្លៃព្រះអង្គហើយឲ្យយើងរៀនចេះគិតគូរអំពីទំនាក់ទំនងរវាងជីវិតរបស់យើងជាមួយនឹងព្រះអង្គហើយជាមួយនឹងអ្នកដទៃទៀតព្រះអង្គហើយគណៈទីឋាននៅថ្ងៃនេះព្រះអង្គហើយអ្វីដែលយើងសិក្សាតកតងទៅនៅថ្ងៃសម្បត្តិព្រះអង្គហើយថ្ងៃដែលដែលឈប់សម្រាកថ្ងៃដែលយើងចំណាយពេលជាមួយព្រះអង្គថ្ងៃដែលយើងសម្រាកដោយទុកចិត្តទៅលើព្រះអង្គថាព្រះអង្គទ្រង់ជាអ្នកដែលផ្គត់ផ្គង់ព្រះអង្គទ្រង់ជាអ្នកដែលការពារព្រះអង្គហើយទ្រង់ជាអ្នកដែលដឹកនាំព្រះអង្គយើងនឹងមិនព្រួយបារម្ភអ្វីសោះឡើយយើងនឹងមិនភ័យខ្លាចខ្វះខាតដោយមុនទៀតឡើយយើងនឹងមិនអស់សង្ឃឹមទេ
ប៉ុន្តែព្រះអង្គជាព្រះដែលតែងតែគត់គង់ព្រះអង្គជាព្រះដែលតែងតែធ្វើការអស្ចារ្យដូច្នេះអ្វីដែលយើងមាននៅក្នុងជីវិតរបស់យើងយើងទុកចិត្តដល់ព្រះអង្គព្រះអង្គយើងស្កប់ចិត្តព្រះអង្គហើយដោយដឹងថាព្រះអង្គទ្រង់ជាព្រះដែលនឹងការពារព្រះអង្គដែលនឹងគត់គង់ព្រះអង្គហើយដែលនឹងបង្កើតឲ្យយើងបង្កើតផលផ្លែពហុគុណកើនចម្រើនឡើងព្រះអង្គសូមឲ្យលើកដៃឡើងម្ដងទៀតសូមអធិដ្ឋានសូមព្រះអង្គលើកលែងទោសសម្រាប់បងប្អូនយើងដឹងទាំងលោកអ្នកបងប្អូនថានឹងខ្ញុំពេលខ្លះយើងមានការឆ្លោះឆ្លោយើងមានការមមាញឹកខ្លាំងពេកព្រះអង្គសូមលើកលែងទោសដល់យើងព្រះអង្គហើយក្នុងការដែលយើងមមាញឹករវល់ខ្លាំងពេកព្រះអង្គប៉ុន្តែឥឡូវល្ងាចនេះយើងចូលមករកព្រះអង្គដោយព្រះគុណនៃព្រះអង្គម្ចាស់ព្រះអង្គហើយកែប្រែចិត្តគំនិតព្រះអង្គដើម្បីលៃពេលព្រះអង្គហើយឈប់សម្រាកព្រះអង្គផ្ដល់អតិភិបទៅលើតំណែងតំណងព្រះអង្គហើយសូមជួយដល់យើងដឹកនាំដើម្បីជីវិតរបស់យើងមានភាពប្រងឲ្យស្រស់ស្រាយមានភាពរឹងមាំប្រងទាំងសុខភាពផ្លូវកាយទាំងសុខភាពផ្លូវចិត្តប្រងទាំងសុខភាពខាងបលឹងវិញ្ញាណដែរប្រងឲ្យប្រងក៏អធិដ្ឋានអធិដ្ឋានស្រាយរបងនៃការការពារប្រងអធិដ្ឋានស្រាយប្រងឲ្យប្រហោះដល់មានគ្រប់ទាំងប្រជេស្តាប្រងគ្រប់ក្រុមគ្រួសារសមាជិកមកយើងម្នាក់ម្នាក់ប្រងឲ្យខែរសាការពារបុគ្គលទាំងអស់គ្នាប្រងពីគ្រោះកាចចង្រៃប្រងឲ្យពីមេរោគរាតត្បាតទាំងឡាយឲ្យចេះចាញ់ទៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទប្រងប្រងយើងប្រកាសពីប្រជាជាតិរបស់យើងប្រងឲ្យយើងអរបគុណទ្រង់ប្រងដែលប្រហងបានត្រាស់ហៅយើងឈរនៅចន្លោះបាក់បែកប្រងយើងអធិដ្ឋានតើលោកអ្នកបងប្អូនចាប់បានអធិដ្ឋានអធិដ្ឋានរៀងៗខ្លួនតោះម្នាក់ម្នាក់អធិដ្ឋានសម្រាប់ប្រទេសជាតិរបស់យើងចុងក្រោយលោកអ្នកបងប្អូនអធិដ្ឋានសូមប្រហងដាក់ប្រហោះនៃការការពារសូមប្រងដាក់ប្រហោះនៃការប្រោះឲ្យជាសះស្បើយអស់អ្នកដែលទទួលរងការឆ្លងការប៉ះពាល់នៃជំងឺប្រងហើយ COVID ប្រងហើយ19ក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទគេនឹងបានជាសះស្បើយប្រងក៏អធិដ្ឋានសូមប្រងដាក់ប្រហោះការពារប្រងហើយប្រជាជាតិរបស់យើងប្រងហើយទីក្រុងរបស់យើងប្រងហើយឲ្យបានការពារសុវត្ថិភាពប្រងហើយជាផលពីការរីករាលដាលឆ្លងយើងអធិដ្ឋានបណ្ដេញជំងឺរាតត្បាតរោគាចង្រៃឲ្យចេញពីប្រទេសជាតិរបស់យើងឲ្យចេញពីផែនដីនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទប្រងគុណអូប្រគុណត្រង់ប្រងហើយអូប្រគុណប្រងក៏សូមអធិដ្ឋានទូថ្វាយក្រុមជំនុំជីវិតថ្មីទូថ្វាយប្រជាជាតិកម្ពុជាទាំងមូលប្រជាជនកម្ពុជាប្រងហើយថ្វាយទៅក្នុងកម្ដាប់រហោះរបស់ព្រះអង្គម្ចាស់ក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទសូមអន្តរដៃឲ្យស្រេចសរសើរនឹងការប្រង Hallelujah អេមែនជាចុងក្រោយក្រុមតូចគឺជាកន្លែងដ៏សំខាន់ជាកន្លែងដែលជួយឲ្យយើងរីកចម្រើនឡើងនៅក្នុងព្រះអង្គម្ចាស់ជាកន្លែងដែលជួយឲ្យយើងរៀនពីព្រះអង្គជាកន្លែងដែលយើងជួបជុំគ្នាអញ្ចឹងសូមរក្សាការជួបជុំគ្នារក្សាការសម្រាកថ្ងៃសបាតទាំងនៅក្នុងក្រុមតូចរបស់យើងទាំងនៅក្នុងក្រុមជំនុំសិនមកលោកអ្នកបងប្អូនមានតម្រូវការការអធិដ្ឋានផ្សេងផ្សេងសូមអញ្ជើញមកខាងមុខអ្នកដឹកនាំរបស់យើងអធិដ្ឋានជូនលោកអ្នកបងប្អូនហើយសូមព្រះអង្គប្រទានពរដល់ក្រុមជំនុំជីវិតថ្មីសូមព្រះអង្គការពារថែរក្សាលោកអ្នកបងប្អូនក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទ